សូមស្វាគមន៍មកកាន់ក្រុមជំនុំជីវិតថ្មីចំពោះអស់លោកបងប្អូនដែលនៅចាំផ្ទះរដូវកាលនេះបាទសូមបាយតអ្នកចិត្តខាងថាសូមស្វាគមន៍អ្នកចាំផ្ទះបាទហើយក៏សូមស្វាគមន៍ទៅកាន់អស់លោកបងប្អូនដែលកំពុងទៅដើរលេងផងដែរហើយនឹងទៅតាមស្រុកភូមិចំណាយពេលជាមួយនឹងក្រុមគ្រួសាររបស់អស់លោកបងប្អូនសូមព្រះអង្គប្រទានពរផងដែរបាទអេមែនហើយរដូវកាលនេះជារដូវកាលមួយឈប់សម្រាកជារដូវកាលមួយដែលយើងមានឱកាសដើម្បីជួបជុំបងប្អូនជួបជុំមិត្តភ័ក្តិហើយនៅពេលដែលយើងជួបជុំពួកគាត់យើងចង់នាំដំណឹងល្អទៅកាន់ពួកគាត់ដែរអេមែនរដូវកាលនេះជារដូវកាលដែលមនុស្សដែលជនជាតិខ្មែរជាពិសេសនៅគ្រប់ទីកន្លែងទៅភូមិឋានរបស់ពួកគេហើយគេចំណាយពេលជាមួយក្រុមគ្រួសារជួបជុំបងប្អូនហើយធ្វើដំណើរកំសាន្តមានក្រុមគ្រួសារមួយចំនួនធ្វើដំណើរកំសាន្តទៅគេថារមណីយដ្ឋានផ្សេងផ្សេងផងដែរអស់លោកបងប្អូនប្រមាណអ្នកដែលអត់បានទៅលេងភូមិឋានឬមួយក៏អត់បានទៅលេងរមណីយដ្ឋានប៉ុន្តែបងប្អូនចង់ទៅភោជនីយដ្ឋានបើយើងមិនបានទៅភូមិឋានឬរមណីយដ្ឋាននៅកន្លែងណាយើងទៅភោជនីយដ្ឋានអេមែនកន្លែងហ្នឹងកន្លែងដែលសុខស្រួលជាងគេបំផុតកន្លែងញ៉ាំមេរៀនខ្ញុំថ្ងៃនេះគឺពាក់ព័ន្ធជាមួយឋានអញ្ចឹងបានខ្ញុំដាក់ពាក្យស្អីក៏ឋាននៅក្នុងហ្នឹងថ្ងៃនេះខ្ញុំនឹងចែកចាយអំពីឋាន3ប៉ុន្តែខ្ញុំអត់ចែកចាយឋាន3នោះអត់មានភោជនីយឋានអត់មាននៅក្នុងហ្នឹងទេឈាបនៈឋានក៏អត់មាននៅក្នុងហ្នឹងដែរអាហ្វហ្គានីស្ថានក៏អត់មាននៅក្នុងហ្នឹងដែរប៉ាគីស្ថានខឺគីស្ថានក៏អត់មាននៅក្នុងហ្នឹងដែរប៉ុន្តែខ្ញុំចង់ចែកចាយអំពីឋានសួគ៌ឋាននរកហើយខ្ញុំចង់ចែកចាយឋានមួយទៀតដែលជាឋានដែលសំខាន់ឋានមនុស្សលោកអរលោកបងប្អូនប្រមាណអ្នកជាមនុស្សលោកនៅទីនេះអូខេយើងទាំងអស់គ្នាកំពុងតែឈរនៅលើឋានមនុស្សលោកអេមែនឬក៏ពិភពលោករបស់មនុស្សឬក៏ពិភពរបស់មនុស្សភាសាសាមញ្ញយើងហៅថាផែនដីប៉ុន្តែដោយសារស្អីស្អីទាំងអស់ឋានខ្ញុំព្យាយាមដាក់ផែនដីទៅជាឋានមនុស្សអញ្ចឹងអរលោកបងប្អូនអស់គ្នាតន់បាទភាសាអង់គ្លេសខ្ញុំប្រើពាក្យ heaven earth ហើយនិង hell ប៉ុន្តែគេដូរកន្លែង earth តិចខ្ញុំរកពាក្យ h អត់ត្រូវខ្ញុំដាក់ពាក្យ hereទីនេះនេះជាកន្លែង3ដែលសំខាន់សំខាន់ជាកន្លែង3ដែលព្រះគម្ពីរបានចែងចំពោះអស់លោកបងប្អូនដែលចូលចិត្តតាមដានវិទ្យាសាស្ត្រដូចខ្ញុំខ្ញុំចូលចិត្តអស់លោកបងប្អូនដែលចូលចិត្តតាមដានការរុករកភពផ្សេងផ្សេងអស់លោកបងប្អូននឹងឮគេនិយាយអំពីការដែលប្រហោះយានទៅភពនេះទៅភពនោះដើម្បីសិក្សាអំពីតើមានភពណាតើមានស្ថានណាឋានមានន័យថាទីកន្លែងតើមានទីកន្លែងណាដែលអាចនាំមនុស្សយកទៅដាក់នៅទីនោះគេសិក្សាច្រើនគេថាមានភពយ៉ាងច្រើនទាំងនៅក្នុងប្រព័ន្ធព្រះអាទិត្យទាំងនៅក្រៅប្រព័ន្ធព្រះអាទិត្យទាំងនៅក្នុងកាឡាក់ស៊ីផ្សេងផ្សេងគួរតែមានកន្លែងដែលអាចដាក់មនុស្សនៅបានប៉ុន្តែនៅពេលដែលគេសិក្សាទាំងអស់នោះគេសិក្សាច្រើនប៉ុន្តែក្នុងព្រះគម្ពីរបានចែងថាឋាន3គត់ឬកន្លែង3គត់ដែលព្រះគម្ពីរបានពន្យល់យើងយ៉ាងច្បាស់លាស់អំពីសារៈសំខាន់ហើយនឹងអត្ថភាព
ដែលយើងត្រូវធ្វើនៅកន្លែងនីមួយៗហើយនឹងស្ថានភាពនៅកន្លែងនីមួយៗមានលក្ខណៈយ៉ាងម៉េចព្រឹកនេះខ្ញុំចង់ជួយឲ្យលោកបងប្អូនអស់គ្នាបានយល់អំពីឋានទាំង3ប៉ុន្តែខ្ញុំនឹងផ្ដោត2ខ្លាំងជាងគេឋាននរកហើយនឹងឋានមនុស្សភពផែនដីពេលដែលយើងកំពុងនៅពេលបច្ចុប្បន្នខ្ញុំសូមសារភាពប្រាប់អស់លោកបងប្អូនមួយខ្ញុំអត់សូវចូលចិត្តបរៀនពីឋាននរកខ្ញុំសារភាពត្រង់ខ្ញុំអត់ចូលចិត្តបរៀនពីស្ថាននរកប៉ុន្តែសំខាន់ប៉ុន្តែជាអត្ថបទមួយដែលក្នុងព្រះគម្ពីរបានចែងច្រើនមានអ្នកសិក្សាព្រះគម្ពីរមួយចំនួនគេជឿជាក់ថាព្រះអង្គបរៀនអំពីស្ថាននរក30ដងអ្នកខ្លះទៀតនិយាយថា33ដងតែនៅក្នុងអត្ថបទគម្ពីរមួយចំនួនឬមួយក្នុងប្រស្នាមួយចំនួនព្រះអង្គពន្យល់ហើយព្រះអង្គបញ្ជាក់អំពីស្ថាននរកជាកន្លែងមួយដែលព្រះអង្គចង់ប្រាប់មនុស្សថាមនុស្សមិនគួរទៅកន្លែងហ្នឹងជាកន្លែងមួយជាកន្លែងដែលវេទនាជាទីបំផុតខ្ញុំចង់ជួយឲ្យក្រុមជំនុំជីវិតថ្មីបានយល់យ៉ាងច្បាស់អំពីស្ថានមួយនេះដូច្នេះខ្ញុំនឹងចែករំលែកមកឲ្យលោកបងប្អូនអំពីស្ថានសួនតិចប៉ុន្តែខ្ញុំនឹងផ្ដោតច្រើនដោយសារពេលវេលាខ្ញុំនឹងផ្ដោតច្រើនជាមួយនឹងស្ថានរុកដូចខ្ញុំជម្រាបអស់លោកបងប្អូនអស់គ្នាខ្ញុំមិនសូវចូលចិត្តប្រធានបទនេះប៉ុន្មានទេប៉ុន្តែសេចក្តីពិតនៅតែជាសេចក្តីពិតអេមែនចង់ចូលចិត្តបរៀនមិនចូលចិត្តបរៀនសេចក្តីពិតនៅតែជាសេចក្តីពិតចង់ចូលចិត្តឮឬមិនចូលចិត្តឮសេចក្តីពិតនៅតែជាសេចក្តីពិតហើយព្រះអង្គបរៀនសេចក្តីពិតព្រះអង្គជាសេចក្តីពិតនៅក្នុងព្រះអង្គអត់មានកុហកនៅក្នុងព្រះអង្គអត់មានកលលែងណាមួយព្រះអង្គព្យាយាមប្រើប្រាស់ដោយនិយាយបត់បែនបែកអូហូស្ទឹងដើម្បីកុំឲ្យយើងមានអារម្មណ៍មិនល្អអំពីវាឬមួយកលលែងមួយដែលព្រះអង្គថាងប្រហែលជាមិនអីទេឬមួយក៏ព្រះអង្គគ្រាន់តែលុំអត់ទេព្រះអង្គមានព្រះបន្ទូលយ៉ាងជាក់ច្បាស់ហេតុផលដែលព្រះអង្គមានព្រះបន្ទូលយ៉ាងជាក់ច្បាស់ហើយនៅពេលដែលខ្ញុំអានអស់លោកបងប្អូននឹងស្ដាប់ឮជាកលែងមួយដែលពិបាកមែនទែនព្រះអង្គជាសេចក្តីពិតព្រះអង្គអាចកុហកដូច្នេះព្រះអង្គប្រាប់យើងពីសេចក្តីពិតអេមែនសូមប្រាប់គ្នាទៅវិញទៅមកថាព្រះអង្គនិយាយតែសេចក្តីពិតមួយទៀតដែរព្រះអង្គជាព្រះដ៏យុត្តិធម៌ពាក្យថាយុត្តិធម៌គឺមានន័យថាព្រះអង្គនឹងកាត់ក្តីសគឺសខ្មៅគឺខ្មៅអត់មានប្រផេះទេសគឺសខ្មៅគឺខ្មៅខុសគឺខុសត្រូវគឺត្រូវអត់មានខុសខ្លះត្រូវខ្លះអត់មានដូច្នេះព្រះអង្គជាព្រះដែលពោពេញទៅដោយសេចក្តីពិតព្រះអង្គតែងតែមានព្រះបន្ទូលនៅសេចក្តីពិតហើយព្រះអង្គមានព្រះបន្ទូលចំចំដូច្នេះនៅពេលដែលខ្ញុំនឹងអានខ្ញុំនឹងអានចំចំអេមែនព្រះអង្គជាព្រះដ៏យុត្តិធម៌គឺមានន័យថានៅថ្ងៃណាមួយនៅពេលដែលព្រះអង្គបានកាត់ទោសព្រះអង្គនឹងមានយុត្តិធម៌ព្រះអង្គអត់កុហកព្រះអង្គមានព្រះបន្ទូលថាយ៉ាងម៉េចព្រះអង្គនឹងធ្វើយ៉ាងដូច្នោះដូច្នេះព្រះបន្ទូលដែលខ្ញុំនឹងអាននៅព្រឹកនេះយើងនឹងឃើញសេចក្តីពិតហើយយើងនឹងឃើញភាពយុត្តិធម៌របស់ព្រះអង្គប៉ុន្តែមុនពេលដែលខ្ញុំទៅដល់ឋាននរកមិនសុំទោសមិនខ្ញុំទៅចុះទៅឋាននរកទេមុនខ្ញុំចែកចាយអំពីស្ថាននរកខ្ញុំអត់ដាល់ទៅដែរហើយខ្ញុំក៏អត់ចង់ទៅដែរបាទខ្ញុំចង់ប្រាប់ឲ្យលោកបងប្អូនខ្លះខ្លះអំពីស្ថានសួគ៌ហេតុអីបានខ្ញុំបរៀនពីឋានទាំង3នេះពីព្រោះឋានទាំង3នេះនៅពេលដែលយើងយល់វានឹងជួយយើងនៅក្នុងការដែលយើងបដិញ្ញាចិត្តតើតើយើងរស់នៅលើផែនដីនេះយើងរស់នៅលើឋានមនុស្សនេះយើងរស់ដោយរបៀបណានៅពេលដែលយើងយល់អំពីស្ថានពីរផ្សេងទៀតដែលមនុស្សនឹងធ្វើដំណើរទៅ
នោះនឹងជួយយើងចេះបដិញ្ញាចិត្តជួយយើងឲ្យមានការពិចារណាយ៉ាងច្បាស់លាស់ពីរបៀបរស់នៅពីជីវិតរស់នៅប្រចាំថ្ងៃរបស់យើងហើយស្ថានទាំង3នេះក៏ពាក់ព័ន្ធជាមួយទំនាក់ទំនងនៅក្នុងមេរៀនខ្សែរបស់យើងដែររដូវកាលនេះគឺជារដូវកាលដែលយើងនិយាយអំពីមេរៀនខ្សែស្ដីអំពីទំនាក់ទំនងស្ថានទាំង3នេះគឺពាក់ព័ន្ធជាមួយនឹងទំនាក់ទំនងទៅដល់កន្លែងណាក៏ដោយក៏ពាក់ព័ន្ធជាមួយទំនាក់ទំនងដែរប៉ុន្តែទំនាក់ទំនងចិត្តស្ដឹកឬដាច់ទំនាក់ទំនងខ្ញុំនឹងជួយឲ្យលោកបងប្អូនយល់នៅក្នុងសភុយ៉ូហានជំពូកទី14ខទី1បានចែងថាគុំរន្ធត់ចិត្តធ្វើអ្វីអ្នករាល់គ្នាជឿលើព្រះអម្ចាស់ហើយសូមជឿលើខ្ញុំផងក្នុងដំណាក់ព្រះបិតារបស់ខ្ញុំមានលំនៅឋានជាច្រើនមានលំនៅជាច្រើនបើពុំដូច្នោះទេខ្ញុំពុំបានប្រាប់អ្នករាល់ខ្ញុំមិនប្រាប់អ្នករាល់គ្នាថាខ្ញុំទៅរៀបចំកន្លែងទុកឲ្យអ្នករាល់គ្នាឡើយពេលខ្ញុំទៅរៀបចំកន្លែងទុកឲ្យអ្នករាល់គ្នារួចរាល់ហើយខ្ញុំនឹងត្រឡប់មកវិញយកអ្នករាល់គ្នាទៅនៅជាមួយខ្ញុំដើម្បីឲ្យអ្នករាល់គ្នានៅកន្លែងដែលខ្ញុំនៅព្រះយេស៊ូវគ្រីស្ទព្រះអង្គពញ្ញុលអំពីទីតាំងមួយអំពីស្ថានមួយដែលចង់បញ្ចប់យើងនឹងនៅកន្លែងហ្នឹងព្រះអង្គពញ្ញុលទៅកាន់ពួកសិស្សរបស់ព្រះអង្គអំពីទីកន្លែងដែលព្រះអង្គនៅហើយព្រះអង្គនៅអចិន្ត្រៃយ៍មិនមែនជាកន្លែងបណ្ដោះអាសន្នដូច្នេះព្រះអង្គពញ្ញុលពួកគេយ៉ាងច្បាស់លាស់នេះជាកន្លែងដែលព្រះអង្គទៅព្រះអង្គទៅដើម្បីរៀបចំកន្លែងសម្រាប់អ្នករាល់គ្នាក្នុងព្រះអង្គពីចែងច្រើនអំពីកន្លែងទាំងអស់នោះថាមានលក្ខណៈយ៉ាងម៉េចក្នុងព្រះអង្គពីចែងថាគ្មានភ្នែកណាដែលធ្លាប់ឃើញគ្មានចិត្តណាអាចនឹកគិតដល់ក្តីសម័យរបស់យើងថាឋានសួគ៌ស្អាតម៉េចនៅពេលដែលយើងគូសរូបចេញមកយើងគិតថាអូអានឹងស្អាតបើយើងគិតដល់វាស្អាតប៉ុណ្ណឹងមានន័យថាឋានសួគ៌ស្អាតលើសនឹងទៀតពីព្រោះក្នុងព្រះគម្ពីរចែងថាយើងគិតអត់ដល់គ្មានភ្នែកណាដែលអាចមើលធ្លាប់មើលឃើញអត់ដែលមានអ្វីមួយដែលស្អាតដូចយើងនឹងឃើញនោះឡើយនឹងជាកន្លែងដែលព្រះអង្គមានព្រះបន្ទូលថាយើងនឹងនៅជាមួយគ្នាហើយយើងនៅអស់កលជានិច្ចនៅកន្លែងនោះមានអីគេខ្លះទៀតខ្ញុំលើកតែខកពី2ទេនៅក្នុងលូកាជំពូកទី16ខទី9ខ្ញុំសូមប្រាប់អ្នករាល់គ្នាថាចូលយកទ្រព្យសម្បត្តិលោកីដែលបញ្ឆោតចិត្តនេះទៅធ្វើទានដើម្បីឲ្យមានមិត្តភក្តិច្រើនកន្លែងខ្ញុំចង់ពន្យល់បន្តិចពីព្រោះអត្ថបទកាពីកន្លែងនេះបើយើងមើលមកភ្នែកប្រៀបបីដូចជាយកលុយទៅសុកទឹកចិត្តគេដើម្បីឲ្យខ្លាចជាមិត្តភក្តិរបស់យើងប៉ុន្តែបើយើងអានអត្ថបទកាពីមុនចង់សំដៅទៅលើការដែលយើងប្រើប្រាស់ទ្រព្យសម្បត្តិរបស់យើងដើម្បីនាំអ្នកដទៃទៀតឲ្យស្គាល់ព្រះអង្គគុំឲ្យរបស់ទាំងអស់នោះបញ្ឆោតចិត្តយើងតែប៉ុណ្ណឹងឯងណាពេលណាទ្រព្យសម្បត្តិរលាយសូន្យទៅពេលណាទ្រព្យសម្បត្តិរលាយសូន្យទៅឬយើងនិយាយមួយម៉ាត់ទៀតថាពេលណាដែលទ្រព្យសម្បត្តិទាំងអស់នោះបាត់បង់ចេញពីដៃរបស់យើងទៅហើយទ្រព្យសម្បត្តិអាចបាត់បង់ពីដៃរបស់យើងមាន2របៀប1គេលួចបាត់ឬមួយក៏ឆេះភ្លើងអស់ឬមួយក៏បាត់បង់ចេញពីយើងដោយកត្តាណាមួយវារបូតពីដៃយើងទី2វានៅដដែលទេវាអត់មានទៅណាទេតែយើងអ្នកទៅចឹងទ្រព្យសម្បត្តិបានបាត់បង់យើងទៅហើយមួយយើងបាត់បង់ទ្រព្យសម្បត្តិមួយទៀតទ្រព្យសម្បត្តិបាត់បង់យើងចង់ពីរនឹងមួយណាក៏បានដែរនិយមន័យវាគឺទ្រព្យសម្បត្តិរលាយសូន្យទៅមិត្តភ័ក្តិទាំងនោះនឹងទទួលអ្នករាល់គ្នានៅដំណាក់របស់ព្រះអម្ចាស់អាយ៉ា
នៅក្នុងដំណាក់ព្រះជាម្ចាស់នៅនគរឋានសួគ៌មានមិត្តភក្តិយើងនៅទីនោះដែរនៅដំណាក់របស់ព្រះជាម្ចាស់នៅនគរឋានសួគ៌មានបងភឿនរបស់យើងនៅទីនោះដែរអេមែនកុំភ្លេចយកភឿនរបស់យើងទៅជាមួយផងកុំភ្លេចយកពួកម៉ាក់យកក្លាមរៈរបស់យើងទៅជាមួយផងពេលដែលយើងប្រាប់គាត់អំពីដំណឹងល្អគាត់បានទទួលព្រះអង្គស្រាប់តែគាត់ទៅមុនយើងឧទាហរណ៍ហើយយើងទៅតាមក្រោយហើយយើងទៅដល់តាមក្រោយយើងថាអាយ៉ាភឿននៅទីនេះសោះវើយក្លាហើយមនុស្សថាអូមរៈបងមានប្រាប់មន្ទូថាកុំចាយទ្រព្យសម្បត្តិយើងខ្ជះខ្ជាយទំនាក់ទំនងនៅតែបន្តមានក្នុងព្រះគម្ពីរក្នុងសភុ1ក្រិនថូសជំពូកទី13ខទី8បានចែងថាសេចក្តីស្រឡាញ់មិនសាបសូន្យសោះឡើយសេចក្តីស្រឡាញ់លុះត្រាតែយើងមានទំនាក់ទំនងដូច្នេះទំនាក់ទំនងនៅមានជានិច្ចព្រះអង្គចង់ប្រាប់អំពីកន្លែងមួយដែលរស់នៅអស់កលជានិច្ចជាកន្លែងមួយដែលពោពេញទៅដោយសេចក្តីស្រឡាញ់ជាកន្លែងមួយដែលពោពេញទៅដោយទំនាក់ទំនងព្រះយេស៊ូវគ្រីស្ទព្រះអង្គចង់បែរការគិតរបស់ពួកសិស្សឲ្យមើលទៅកាន់អនាគតកាលជាកន្លែងដែលព្រះអង្គរៀបចំទៅជានគរឋានសួគ៌ជាកន្លែងដែលនៅពេលអនាគតដែលយើងត្រូវទៅនៅព្រះអង្គក៏ប្រហាទៅឲ្យពួកសិស្សរបស់ព្រះអង្គក៏លើកមើលទៅកន្លែងហ្នឹងហើយកុំភ្លេចនាំមិត្តភក្តិទៅជាមួយផងចង់គេទៅមុនឬយើងទៅមុនឬទៅដំណាលគ្នាអត់សំខាន់ទេសំខាន់ចុងក្រោយជួបគ្នានៅទីនោះអេមែនសូមប្រាប់គ្នាទៅវិញទៅមកថាសំខាន់ជួបគ្នានៅទីនោះមួយព្រះអង្គប៉ុន្តែមានឋានមួយទៀតដែលព្រះអង្គអត់បាន design ដាក់មនុស្សដែលព្រះអង្គអត់បានរៀបចំព្រះអង្គអត់បានបង្កើតមកសម្រាប់ដាក់មនុស្សទេនៅក្នុងព្រះគម្ពីរបានពន្យល់អំពីសាច់រឿងបុរសម្នាក់ឈ្មោះឡាសាហើយនឹងអ្នកមានម្នាក់ហើយសូមបញ្ជាក់ឡាសាម្នាក់នេះមិនមែនជាឡាសាដែលព្រះអង្គបានប្រោះគាត់ឲ្យរស់ឡើងវិញពីភ្នូទេសូមគុំច្រឡំឈ្មោះដូចគ្នាប៉ុន្តែបុគ្គលពីរផ្សេងគ្នាឧទាហរណ៍ដូចខ្មែរយើងមានឈ្មោះសុភាពបើយើងនិយាយថាពួកម៉ាក់ខ្ញុំឈ្មោះសុភាពយើងនឹងសួរថាសុភាពមួយណានៅស្រុកខ្មែរមានសុភាព12,000នាក់មានសុភាពមានសុភ័ស្សមានសុភាមានសុភ័ណ្ឌមកខ្សែសោហើយនឹងសុមានសុផាទៀតបាទចឹងសុភីទៀតបាទចឹងមានច្រើនប៉ុន្តែបុគ្គលផ្សេងគ្នាដូចគ្នានៅសម័យនោះមានឡាសាប៉ុន្តែឡាសាផ្សេងគ្នាសូមកុំឲ្យច្រឡំនៅក្នុងព្រះគម្ពីរបានចែងថានៅពេលមួយអ្នកទាំងពីរស្លាប់ប៉ុន្តែអ្នកទាំងពីរស្លាប់ទៅកន្លែងផ្សេងគ្នាទៅកន្លែងផ្សេងគ្នានៅស្ថានមនុស្សស្លាប់អ្នកមានរងទុក្ខយ៉ាងខ្លាំងនៅស្ថានមនុស្សស្លាប់ជាកន្លែងដែលគាត់រងទុក្ខយ៉ាងខ្លាំងគាត់ងើបមុខឡើងឃើញលោកអាប់រ៉ាហាំពីចម្ងាយឃើញបុរសឡាសានៅក្បែរលោកដែរគាត់ស្រែកអង្វរលោកអាប់រ៉ាហាំថាលោកពុកអើយសូមអាណិតមេត្តាខ្ញុំផងនៅពេលដែលគាត់ស្លាប់គាត់បានទៅកន្លែងមួយជាស្ថានមនុស្សស្លាប់ស្ថានមច្ចុរាជជាកន្លែងដែលវេទនាពេលដែលគាត់ក៏លេកទៅមកខាងទៀតគាត់ចាប់ដើមឃើញលោកអាប់រ៉ាហាំហើយនិងឡាសាហើយគាត់និយាយថាលោកពុកសូមអាណិតមេត្តាខ្ញុំផងសូមលោកពុកប្រាប់ឡាសាឲ្យយកម្រាមដៃជ្រលក់ទឹកបន្តក់លើអណ្ដាតខ្ញុំបន្តិចព្រោះនៅក្នុងភ្លើងនេះខ្ញុំឈឺចាប់ខ្លាំងណាស់ប
អត្ថបទគម្ពីរនេះពន្យល់អំពីកន្លែងដែលគាត់ទៅមានភ្លើងជាកន្លែងដែលគាត់ទៅវេទនាជាកន្លែងដែលគាត់ទៅឈឺចាប់ជាទីបំផុតសូមលោកបានមានប្រសាសន៍ថាកូនអើយសូមទោសលោកអាប់រ៉ាហាំបានមានប្រសាសន៍ថាកូនអើយចូលនឹកចាំការកូននៅមានជីវិតនៅឡើយកូនស្គាល់តែសប្បាយរីអាឡាសាវិញគ្នាស្គាល់តែទុកឥឡូវនេះលាសាបានសុខសេមសានហើយតែកូនវិញកូនត្រូវឈឺចាប់លោកអាប់រ៉ាហាំចង់និយាយថាចេះសូមគុំច្រឡំនៅពេលដែលអានអត្ថបទគម្ពីរនេះគុំច្រឡំថាអូលាសាក្រវេទនាសំបីតារោមមហូបហូបសុខចិត្តវាទៅតាមមហូបតុកគេកែលោជ្រុះចំណៃមកហើយហូបមហូបដែលសល់ពីគេអូបើរស់នៅជីវិតដែលវេទនាតបយ៉ាក់អញ្ចឹងយើងប្រកាសជាតនគរឋានសួគ៌មិនខានគុំច្រឡំអីសោះអស់លោកបងប្អូនអ្នកក្នុងព្រះគម្ពីរបានចែងថាពេលដែលចិត្តយើងជឿលើសេចក្តីសង្គ្រោះរបស់ព្រះអង្គហើយមាត់យើងប្រកាសយើងទទួលការសង្គ្រោះជាពុំខានអេមែនគុំច្រឡំពេលខ្ញុំអានអត្ថបទគម្ពីរនេះអត្ថបទគម្ពីរនេះនិយាយអំពីអត្ថភាពនៃការប្រើប្រាស់ពេលអ្នកទាំងពីរនឹងសេចក្តីជំនឿរបស់អ្នកទាំងពីរមិនមែនសម្ដៅលើភាពមានក្រទេស្ដាប់ឲ្យតន់ណាទោះបីជាយើងអានអត្ថបទគម្ពីរនេះដែលស្ដីអំពីភាពមានក្រក៏ដោយឯកូនវិញកូនគិតតែពីរឿងសប្បាយសប្បាយរហូតដល់ភ្លេចអត្ថភាពដ៏ត្រឹមត្រូវក្នុងជីវិតម្យ៉ាងទៀតមានលំហមួយយ៉ាងធំខណ្ឌយើងពីអ្នករាល់គ្នាទោះបីជាអ្នកណាចង់ឆ្លងពីស្ថាននេះទៅរកអ្នករាល់គ្នាក៏ឆ្លងមិនបានទោះបីអ្នកណាចង់ឆ្លងពីអ្នករាល់គ្នាមកទីនេះមករកយើងក៏ឆ្លងមិនបានដែរអត្ថបទគម្ពីរនេះព្រះយេស៊ូវគ្រីស្ទព្រះអង្គពន្យល់អំពីកន្លែងពីរដែលដាច់ពីគ្នាហើយដែលគ្មាននរណាម្នាក់អាចឆ្លងពីកន្លែងមួយទៅកន្លែងមួយបានជាកន្លែងដែលព្រះអង្គបានបង្កើតជាកន្លែងដែលមានច្បាប់អត់មានអ្នកណាអាចបំពានច្បាប់របស់ព្រះអង្គបានលោកអាប់រ៉ាហាំថាទោះបីជាយើងឃើញអ្នកនៅទីនោះហើយយើងអាណិតអ្នកយ៉ាងណាក៏ដោយចង់ជួយអ្នកយ៉ាងណាក៏ដោយក៏យើងអាចទៅបានដែរហើយអ្នកវេទនាយ៉ាងណាក៏ដោយហើយអ្នកចង់ចេញពីកន្លែងអ្នកលួចរត់ឆ្លងភពឬមួយក៏ឆ្លងរនាំងក៏មិនអាចមកបានដែរអត់មានអីមួយដែលអាចនាំអ្នកពីទីនោះមកទីនេះហើយក៏អត់មានស្អីមួយដែលនាំយើងពីទីនេះទៅទីនោះបានដែរយើងត្រូវរស់នៅដាច់ដោយឡែកពីគ្នាយ៉ាងដូចនេះអ្នកនោះអង្វរថែមទៀតថាលោកពុកអើយសូមលោកពុកមេត្តាចាត់ឡាសាឲ្យទៅផ្ទះរបស់ខ្ញុំផងខ្ញុំមានបងប្អូន5នាក់សូមឲ្យឡាសាប្រាប់គេឲ្យដឹងខ្លួនកុំឲ្យគេមកកន្លែងរងទុក្ខទារុណកម្មនេះបងពយល់អំពីទុក្ខវេទនារបស់អ្នកមានម្នាក់នេះបុរសម្នាក់នេះដែលអត់បានទទួលការសង្គ្រោះជាកន្លែងមួយដែលគាត់បានធ្វើដំណើរទៅហើយពេលដែលគាត់ទៅហើយគាត់ស្ដាយក្រោយជាកន្លែងដែលគាត់ទៅហើយគាត់ប្រាប់ថាខ្ញុំអត់ចង់ឲ្យបងប្អូនខ្ញុំមកកន្លែងនេះតរសោះជាកន្លែងមួយដែលគាត់ទៅដល់ហើយគាត់ភ្ញាក់ខ្លួនខ្លាំងមែនទែនថាខ្ញុំមានបងប្អូន5នាក់ផ្សេងទៀតសូមបញ្ជូនឡាសាឲ្យទៅប្រាប់គេកុំឲ្យគេមកកន្លែងខ្ញុំកុំឲ្យគេមកកន្លែងដែលរងទុក្ខទរណកម្មយ៉ាងដូចនេះសូមជួយលោកពុកសូមជួយប្រាប់ឡាសាឲ្យទៅប្រាប់បងប្អូនខ្ញុំផងកុំឲ្យគេមកលោកអាប់រ៉ាហាំឆ្លើយថាបងប្អូនរបស់កូនបានឮពាក្យព្រានប្រដៅរបស់លោកម៉ូសេនិងពាក្យព្រានប្រដៅរបស់ព្យាករៃហើយឲ្យគេធ្វើតាមពាក្យទាំងនោះចុះលោកអាប់រ៉ាហាំឆ្លើយថា
ឲ្យឡាសាបញ្ជូនចេញពីស្ថានកន្លែងដែលឡាសាបានស្លាប់ហើយបញ្ជូនទៅវិញអត់កើតទេកូនទៅកន្លែងមួយកូនអត់អាចមកកន្លែងយើងបានឡាសាគាត់បានទៅកន្លែងមួយគាត់ក៏អត់អាចទៅកន្លែងកូនបានហើយគាត់ក៏អត់អាចត្រឡប់ទៅឋានមនុស្សវិញបានដែរគាត់ក៏អត់អាចត្រឡប់ទៅផែនដីវិញបានដែរពេលយើងទៅដល់កន្លែងណាហើយគឺយើងនៅជាប់កន្លែងនោះហើយលោកអាប់រ៉ាហាំថាបងប្អូនរបស់កូនគេនៅសល់ពាក្យព្រានប្រដៅរបស់លោកម៉ូសេហើយនឹងពាក្យព្រានប្រដៅរបស់ព្យាករីស្អីគេពាក្យព្រានប្រដៅបើយើងមើលក្នុងព្រះគម្ពីរយើងលើពាក្យក្រឹតវិន័យក្រាំងគម្ពីរហើយពាក្យព្រានប្រដៅទាំង3នេះគឺតែមួយទេគឺពាក្យរបស់ព្យាករីដែលបានសរសេរទុកជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលបានសរសេរទុកនៅសម័យនោះពេលដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គនៅព្រះនៅឡើយជាសម័យដែលគេរស់នៅក្នុងគេមានតែក្រឹតវិន័យតែពាក់ព័ន្ធមួយសញ្ញាចាស់អត់ទាន់មានសញ្ញាថ្មីដូចយើងឯសពថ្ងៃយើងមាន2យើងមានមុនព្រះយេស៊ូវគ្រីស្ទចំនួនព្រះយេស៊ូវគ្រីស្ទហើយក្រោយចំនួនព្រះយេស៊ូវគ្រីស្ទចំនួនព្រះយេស៊ូវគ្រីស្ទអត់មានទេមានតែបោះសញ្ញាចាស់ដូច្នេះព្រះអង្គបញ្យល់ប្រាប់គេថាគេមានព្រះបន្ទូលគេមានព្រះកូពីដែលលោកម៉ូសេហើយនឹងព្យាករីដតីផ្សេងផ្សេងទៀតបានសរសេរទុកឲ្យបើបងប្អូនកូនគេស្ដាប់ពាក្យព្រានប្រដៅរបស់លោកពួកគេរួចខ្លួនហើយមិនបាច់ចាំបាច់ឲ្យឡាសាទៅទេអ្នកមាននោះតបទៅលោកអាប់រ៉ាហាំវិញថាទេលោកពុកតើតើមានអ្នកណាម្នាក់ពីក្នុងចំណោមមនុស្សស្លាប់ទៅប្រាប់គេទៅគេកែប្រែចិត្តគំនិតបុរសម្នាក់នេះស្គាល់បងប្អូនរបស់គាត់ខ្លាំងថាអូអត់ទេអត់ទេអត់ទេគាត់មកអានកាពីក៏គេអត់ជឿដែរគេអត់ជឿទេតើតើមានអ្នកស្លាប់ចេញពីកន្លែងហ្នឹងទៅហើយគេឃើញហើយថារស់ឡើងវិញហើយទៅប្រាប់គេបានគេជឿប៉ុន្តែលោកអាប់រ៉ាហាំតបវិញថាប្រសិនបើគេមិនធ្វើតាមពាក្យព្រានប្រដៅរបស់លោកម៉ូសេពាក្យព្រានប្រដៅរបស់ព្យាករីទេទោះបីជាមានមនុស្សស្លាប់រស់ឡើងវិញទៅប្រាប់គេក៏ដោយក៏គេមិនព្រមជឿដែរបើចិត្តគេមិនជឿទៅលើព្រះបន្ទូលរបស់ព្រះជាម្ចាស់ឲ្យមនុស្សស្លាប់រស់ឡើងវិញទៅប្រាប់គេក៏គេមិនជឿដែរអស់លោកបងប្អូនដឹងហើយព្រះយេស៊ូវគ្រីស្ទព្រះអង្គបានសុគតព្រះអង្គបានស្លាប់ហើយព្រះអង្គមានបញ្ជនរស់ឡើងវិញហើយព្រះអង្គទៅប្រាប់ពួកគេព្រះអង្គបានសុគតព្រះអង្គបានស្លាប់ហើយព្រះអង្គមានបញ្ជនរស់ឡើងវិញដើម្បីប្រាប់យើងអំពីដំណឹងល្អហើយព្រះអង្គបានទុកដំណឹងល្អនេះនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គអេមែនទួលនីតិរបស់យើងគឺនាំនៅព្រះបន្ទូលនេះទៅកាន់អស់អ្នកដែលយើងស្រឡាញ់អស់អ្នកដែលយើងអត់ចង់ឲ្យទៅកន្លែងដែលអ្នកមានម្នាក់នេះទៅនាំគាត់ឲ្យស្គាល់ព្រះបន្ទូលរបស់ព្រះអង្គខ្ញុំសូមពន្យល់ត្រួសត្រាសអំពីលក្ខណៈដែលព្រះគម្ពីរបានចែងថែមទៀតបើយើងសិក្សាបានច្បាស់លាស់ថា30ឬ33ដងដែលព្រះគម្ពីរចែងអំពីស្ថានដែលព្រះយេស៊ូវគ្រីស្ទបង្រៀនអំពីស្ថាននរកព្រះអង្គមានបញ្ជនរស់នៅលើផែនដី33ព្រះភាសាប៉ុន្តែព្រះអង្គធ្វើកិច្ចការឬក៏ពន្ធកិច្ចតែ3ព្រះភាសាប៉ុណ្ណោះតែ3ឆ្នាំតែប៉ុណ្ណោះបើយើងគិតមើល3ឆ្នាំព្រះអង្គបរៀន3ឆ្នាំហើយក្នុងប្រស្នាដែលព្រះអង្គបរៀនមួយសេចក្តីដែលព្រះអង្គបរៀនមានរហូតដល់30ហើយឬក៏33ចំណុចដែលនិយាយអំពីស្ថាននរកមានន័យថាស្ទើរតែមួយខែម្ដង4សប្ដាហ៍ម្ដងឬ5សប្ដាហ៍ម្ដងនៅក្នុងសេចក្តីបរិញ្ញាបត្របងប្អូនរំលឹកពួកគេអំពីស្ថាននរកព្រះអង្គរំលឹកពួកគេដើម្បីឲ្យពួកគេកុំឲ្យពួកគេទៅកន្លែងនោះឲ្យពួកគេប្រយ័ត្នប្រយែងឲ្យពួកគេបានងាកចេញហើយព្រះអង្គមានព្រះបន្ទូលចំចំហើយខ្ញុំសូមអរលោកបងប្អូនអរគ្នាបានស្ដាប់ខ្ញុំទៅយល់ពីបំណងប្រហាទ័យព្រះអង្គទី1ព្រះអង្គជាព្រះដែលពោពេញទៅដោយសេចក្តីពិតព្រះអង្គនឹងមិនប្រឆិតប្រឆៀងព្រះអង្គជាព្រះដែលពោពេញដោយសេចក្តីស្រឡាញ់ដូច្នេះព្រះអង្គត្រូវនិយាយការពិតកុំឲ្យកូនរបស់ព្រះអង្គគ្រោះថ្នាក់ព្រះអង្គជាព្រះដ៏យុត្តិធម៌យើងបានទទួលការសង្គ្រោះយើងទៅកន្លែងដែលព្រះអង្គនៅយើងអត់ទទួលការសង្គ្រោះយើងនឹងទៅកន្លែងនេះហើយព្រះអង្គបានផ្ញើសារនេះទុកជាមុន
នៅក្នុងពាក្យប្រៀនប្រដៅរបស់ព្យាករីនិងពួកសិស្សរបស់ព្រះអង្គដែលយើងហៅថាព្រះគម្ពីរអេមែននៅក្នុងម៉ាថាយជំពូកទី25ខទី41បន្ទាប់មកព្រះអង្គបានមានព្រះបន្ទូលទៅកាន់ពួកអ្នកនៅខាងឆ្វេងពួកត្រូវបណ្ដាសាអើយចូលថយចេញឲ្យឆ្ងាយពីយើងហើយធ្លាក់ទៅក្នុងភ្លើងដែលឆេះអស់កលជានិច្ចជាភ្លើងបំរុងទុកសម្រាប់ផ្ដន់ទាមារសាតាំងនិងបរិវាររបស់វាទៅព្រះអង្គកាត់ទោសមនុស្សដែលបានទទួលការសង្គ្រោះឲ្យទៅកន្លែងដែលព្រះអង្គបំរុងទុកដើម្បីកាត់ទោសមារសាតាំងហើយនិងពួកបរិវាររបស់វាដូច្នេះស្ថានរួមព្រះអង្គអាចបានឌីហ្សាញដើម្បីដាក់មនុស្សចូលប៉ុន្តែព្រះអង្គឌីហ្សាញដើម្បីកាត់ទោសមារសាតាំងជាកន្លែងដែលព្រះអង្គបង្កើតឡើងដើម្បីកាត់ទោសពួកវិញ្ញាណអាក្រក់ដូច្នេះនេះមិនមែនជាមជ្ឈដ្ឋានដែលមនុស្សត្រូវរស់នៅសូម្បីតែមារសាតាំងហើយនិងពួកបរិវាររបស់វានោះក៏មិនមែនជាមជ្ឈដ្ឋានដែលវាត្រូវនៅដែរមជ្ឈដ្ឋានដែលវាត្រូវនៅតាមពិតនៅនគរឋានសួគ៌ប៉ុន្តែបះបោចេញពីព្រះជាម្ចាស់ព្រះអង្គថានោះជាកន្លែងកាត់ទោសរបស់ពួកវិញ្ញាណអាក្រក់ព្រះអ្នកអត់បានទទួលការសង្គ្រោះទៅជាមួយវាដែរនឹងជាមូលហេតុដែលវាព្យាយាមលបងមនុស្សទាញឲ្យទៅជាមួយវាពីព្រោះវាដឹងថាថ្ងៃអនាគតវានឹងត្រូវបានកាត់ទោសប្រសិនបើយើងមើលរឿង Hollywood ខ្ញុំអាសាចូលចិត្តមើលកុនដែរអត់ដឹងថាអស់លោកបងប្អូនប៉ុន្មានអ្នកចូលចិត្តមើលកុនបើសារភាពឲ្យត្រង់បាទពេលដែលខ្ញុំទៅមើលកុនខ្ញុំពាក់ម៉ាស់ហើយខ្ញុំពាក់មុខសល់តែប្រពភ្នែកហើយដូចនិនចាចូលទៅមើលកុនកុំឲ្យគេស្គាល់និយាយលេងប៉ុន្តែនៅក្នុងរឿង Hollywood នៅពេលដែលគេនិយាយអំពីវិញ្ញាណអាក្រក់មារសាតាំងគេនិយាយគេដាក់រូបភាពមួយពីមនុស្សម្នាក់មានស្នែងហើយពោពេញទៅដោយភ្លើងហើយមើលទៅដូចចេញពីនរកមកជាអ្នកដែលគ្រប់គ្រងស្ថាននរកជាកន្លែងដែលព្រះកាត់ទោសមនុស្សហើយពួកវិញ្ញាណអាក្រក់ទាំងនោះវាជាអ្នកដែលធ្វើទុកទរណកម្មដល់មនុស្សថែមទៀតវាយដំមនុស្សធ្វើបាបមនុស្សឲ្យមនុស្សវេទនាខ្លាំងទៀតជាងមុនទៀតខ្ញុំសាប់សូមប្រាប់អស់លោកបងប្អូនអស់គ្នាថាខុសទាំងស្រុងពីព្រោះក្នុងព្រះគម្ពីរបានចែងថាកន្លែងនោះជាកន្លែងកាត់ទោសវិញ្ញាណអាក្រក់មិនមែនវិញ្ញាណអាក្រក់កាត់ទោសមនុស្សទេស្ថាននរកជាកន្លែងដែលព្រះអង្គកាត់ទោសវិញ្ញាណអាក្រក់មិនមែនជាកន្លែងដែលវិញ្ញាណអាក្រក់កាត់ទោសមនុស្សទេជាកន្លែងសូម្បីតែវិញ្ញាណអាក្រក់ខ្លួនវាផ្ទាល់វេទនាជាទីបំផុតវាឈឺចាប់ជាទីបំផុតជាកន្លែងដែលព្រះអង្គរៀបចំដើម្បីកាត់ទោសវាផ្ទាល់ដូច្នេះវាក៏វេទនាដែរអត់មានមិនមើលយើងមើលឃើញរូបភាពស្ថានរួមមានពួកវិញ្ញាណអាក្រក់គ្រប់គ្រងនៅទីនោះមែនទេជាកន្លែងដែលវាប្រកាច់ប្រកិនដូចយើងដែរប្រសិនបើយើងអត់ទទួលស្គាល់ព្រះអង្គអត់មានការសង្គ្រោះនៅក្នុង2ថេសាឡូនីកជំពូកទី1ខទី8ព្រះអង្គបានយាងមកក្នុងភ្លើងសន្ធោសន្ធៅដើម្បីធ្វើទោសដល់អស់អ្នកដែលមិនស្គាល់ព្រះអង្គនឹងអស់អ្នកដែលមិនស្ដាប់តាមដំណឹងល្អរបស់ព្រះយេស៊ូវជាអម្ចាស់នៃយើងពួកគេនឹងទទួលទោសគឺត្រូវវិនិច្ឆ័យអន្តរាយអស់កលជានិច្ចស្ថាននរកជាកន្លែងកាត់ទោសអស់កលជានិច្ចមានន័យថាវេទនាជារៀងរហូតសូមប្រាប់គ្នាទៅវិញទៅមកថាវេទនាជារៀងរហូតសូមគុំច្រឡំថាអូថ្ងៃណាមួយកែលោកព្រះអង្គផ្លាស់ប្រែចិត្តគំនិតរបស់ព្រះអង្គក្នុងព្រះគម្ពីរចែងថាព្រះអង្គយ៉ាងម៉េចពីអតីតកាលបច្ចុប្បន្នកាលព្រះអង្គអញ្ចឹងទៅថ្ងៃអនាគតក៏ព្រះអង្គអញ្ចឹងដែរព្រះអង្គមិនដូរប្រហារតីព្រះអង្គជាដាច់ខាតប្រសិនបើមាននរណាម្នាក់មកប្រាប់យើងថាអូក្រៃលោកថ្ងៃណាមួយព្រះអង្គជាព្រះដោយក្តីស្រឡាញ់ព្រះអង្គដូរចិត្តគំនិតអត់ទេក្នុងព្រះគម្ពីរចែងថាព្រះអង្គមិនផ្លាស់ប្រែឡើយបើព្រះអង្គផ្លាស់ប្រែព្រះអង្គជាអ្នកដែលកុហក
មានន័យថាអត់មានសេចក្តីពិតនៅក្នុងព្រះអង្គតន់តន់វិញខ្ញុំនិយាយហ៎ពួកគេនៅឆ្ងាយពីព្រះភ័ក្ត្ររបស់ព្រះអង្គម្ចាស់និងឆ្ងាយពីអត្តរិទ្ធប្រកបដោយសេរីរុងរឿងរបស់ព្រះអង្គនៅស្ថាននរកជាកន្លែងមួយជាកន្លែងដែលមនុស្សត្រូវបានកាត់ផ្តាច់ទំនាក់ទំនងយើងនៅឋានសួគ៌ក្នុងព្រះគម្ពីរបានចែងថានៅថ្ងៃណាមួយការប្រកាសព្រះបន្ទូលនឹងអស់នៃថ្ងៃណាមួយពេលយើងនៅតកោឋានសួគ៌យើងនៅជាមួយព្រះជាម្ចាស់អស់លោកបងប្អូនអត់ចាំបាច់មកវិហារនៅនគរឋានសួគ៌ដើម្បីប្រកាសស្ដាប់ព្រះបន្ទូលព្រះអង្គនិយាយអំពីព្រះជាម្ចាស់បើព្រះអង្គនៅនឹងហើយយើងទៅណាទៀតយល់វិញខ្ញុំនិយាយហ៎ក្នុងព្រះគម្ពីរបានចែងថាការថ្លែងព្រះបន្ទូលក៏អស់នៃការនិយាយភាសាចម្លែកអស្ចារ្យក៏អស់នៃដែរចុះយើងនិយាយទៅអីទៀតបើយើងនៅនឹងទៅហើយហ្នឹងព្រះអង្គបង្កើតមនុស្សឲ្យមនុស្សជាភាវរស់មួយដែលមានទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់ស្ថានរក់ជាកន្លែងដែលយើងផ្ដាច់ទំនាក់ទំនងក្នុងព្រះគម្ពីរបានចែងថាទៅដល់កន្លែងនោះហើយយើងបានឆ្ងាយចេញពីប្រភពរបស់ព្រះអង្គយើងឆ្ងាយពីប្រវត្តិមានព្រះអង្គយើងឆ្ងាយពីរដ្ឋានុភាពរបស់ព្រះអង្គពេលដែលយើងរស់នៅលើផែនដីយើងអាចរស់នៅចិត្តប្រវត្តិមានព្រះអង្គរស់នៅក្នុងប្រវត្តិមានព្រះអង្គយើងអាចរស់នៅក្នុងរដ្ឋានុភាពរបស់ព្រះអង្គពេលយើងខ្វះជំនួយក្នុងព្រះគម្ពីរចែងថាយើងប្រកាសស្របតាមព្រះបន្ទូលព្រះអង្គនោះយើងនឹងឃើញរដ្ឋានុភាពរបស់ព្រះអង្គក្នុងជីវិតរបស់យើងដូច្នេះពេលដែលយើងរស់នៅលើស្ថាននោះលោកនៅឡើយយើងអាចមានឱកាសនៅក្នុងការដែលទទួលបတ်ពិសោធន៍នៃទំនាក់ទំនងរបស់ព្រះអង្គជាមួយនឹងយើងហើយនឹងរដ្ឋានុភាពដែលព្រះអង្គគាត់បានតែធ្វើនៅក្នុងជីវិតរបស់យើងនៅឋានរក់ទាំងអស់នឹងលែងមានហើយទោះបីជាវេទនាស្រែកហៅព្រះនាមរបស់ព្រះអង្គក៏អត់មានរដ្ឋានុភាពរបស់ព្រះអង្គទៅជួយដែរកន្លែងនោះជាកន្លែងដែលគ្មានការអស្ចារ្យមកពីព្រះអង្គឬមកពីព្រះវិញ្ញាណដ៏ពិសិដ្ឋទៀតទេព្រះអង្គបានប្រាប់មនុស្សលោកជាមុនព្រះអង្គបានប្រាប់សិស្សរបស់ព្រះអង្គជាមុនអំពីលក្ខណៈនៅស្ថានរូបម៉ាកុសជំពូកទី9ខទី47និង48ប្រសិនបើភ្នែកអ្នកនាំឲ្យអ្នកប្រព្រឹត្តអំពើបាបចូលខ្វេះវាទៅព្រោះបើអ្នកចូលទៅក្នុងព្រះរាជរបស់ព្រះជាម្ចាស់មានភ្នែកតែម្ខាងនោះប្រសើរជាងមានភ្នែកទាំងពីរហើយត្រូវគេបោះចូលទៅក្នុងនរកជាកន្លែងដែលមានដង្កូវមិនចេះងាប់មានភ្លើងមិនចេះរលត់ព្រះអង្គបញ្យល់អំពីលក្ខណៈឋានសួគ៌ថាអ្នកបើភ្នែកអ្នកនាំឲ្យអ្នកប្រព្រឹត្តអំពើបាបហើយធ្វើឲ្យអ្នកបាត់បង់ជីវិតរបស់អ្នកទាំងមូលខ្វេះវាមួយចេញទៅសុកចិត្តទៅឋានសួគ៌មានភ្នែកតែម្ខាងព្រះអង្គមាន spare part ដើម្បី replace ឲ្យព្រះអង្គមានគ្រឿងបន្លាស់កុំបារម្ភអត់ខ្វះគ្រឿងបន្លាស់ទេព្រះអង្គចង់ប្រាប់ថាអត់នៅទីនេះ no problem no problem អត់ខ្វះគ្រឿងបន្លាស់ទេជាជាងមានផ្នែកទាំងពីរឲ្យត្រូវគេបោះចូលក្នុងនរកជាកន្លែងដែលមានដង្កូវអត់ចេះងាប់នេះយើងហៅថាដង្កូវនរកអូខេដង្កូវនរកអានរកពីវានៅនរកដង្កូវនរកនេះជាដង្កូវមួយប្រភេទដែលត្រូវបានបង្កើតឡើងឲ្យរស់នៅក្នុងភ្លើងបានទុននីតិមួយដល់ដង្កូវគឺដង្កូវខំគុំច្រឡំថាដង្កូវអត់ខំទុននីតិរបស់ដង្កូវមួយគឺដង្កូវចោះខ្ញុំជឿជាក់ថាដង្កូវនោះវាមិនមែននៅក្នុងភ្លើងដើម្បីគ្រាន់តែខែលជំនាញនឹងឲ្យ Hi Hello អរទេវាមានទុននីតិរបស់វាយ៉ាងជាក់លាក់ជាទីបំផុតនៅក្នុងឋាននរកគពីបានចែងថាឋាននរកជាកន្លែងមួយដែលភ្លើងឆេះអស់កលជានិច្ចភ្លើងអត់ចេះរលត់កុំឲ្យមានចិត្តគំនិតណាមួយកុំឲ្យមានចិត្តគំនិតណាមួយមកបន្លំយើងថាអត់អីទេថ្ងៃក្រោយទៅព្រះអង្គកែប្រែចិត្តគំនិត
កុំអនុញ្ញាតឲ្យសេចក្តីកុហកទាំងនោះចូលក្នុងខួរក្បាលរបស់យើងពីព្រោះព្រះបន្ទូលរបស់អង្គប្រាប់យើងយ៉ាងច្បាស់លាស់ថែមទៀតនៅក្នុងសភៅម៉ាថាយជំពូកទី13ខទី42ហើយខ្ញុំអានពីខទី41រហូតដល់ខទី43បុត្រមនុស្សនឹងចាត់ទេវតារបស់លោកឲ្យមកទេវតាទាំងនោះនឹងប្រមូលពួកអ្នកដែលនាំឲ្យគេប្រព្រឹត្តអំពើបាបពួកអ្នកដែលនាំឲ្យគេប្រព្រឹត្តអំពើបាបពួកអ្នកដែលប្រព្រឹត្តអំពើទុច្ចរិតចេញពីព្រះរាជបោះទៅក្នុងភ្លើងដែលឆេះសន្ធោសន្ធៅហើយនៅទីនោះមានតែការយំសោកនិងសង្កៀតថ្មិញរីឯមនុស្សសុចរិតវិញគេនឹងស្ថិតនៅក្នុងព្រះរាជនៃព្រះបិតារបស់គេទាំងបញ្ចេញពន្លឺភ្លឺដូចព្រះអាទិត្យអ្នកណាឮពាក្យនេះសូមយកទៅពិចារណាចោះព្រះអង្គបានបញ្យល់ប្រាប់ពីស្ថានរួចជាកន្លែងមួយដែលមានភ្លើងឆេះសន្ធោសន្ធៅជាកន្លែងមួយដែលពោពេញទៅដោយការយំស្រែកជាកន្លែងមួយដែលវេទនារហូតដល់សង្កៀតថ្មិញព្រះអង្គបានបញ្យល់អំពីអត្ថបទកាពីនេះទៅកាន់ជនជាតិយូដាទៅក្នុងលក្ខណៈមួយដែលជនជាតិយូដាអាចយល់បានហើយជនជាតិយូដាអាចសម័យឃើញបានពីព្រោះនៅក្នុងប្រវត្តិនៃជនជាតិយូដាធ្លាប់មានស្ដេចពីរអង្គដែលស្ដេចនោះជាស្ដេចដែលថ្វាយបង្គំព្រះខ្លែងខ្លាយហើយស្ដេចនោះជាស្ដេចដែលថ្វាយយ៉ាញ់បូជាទៅដល់ព្រះដែលស្ដេចគោរពដោយដុតមនុស្សទាំងរស់ហើយមនុស្សដែលដុតទាំងរស់នោះគឺកូនរបស់គាត់ដើម្បីថ្វាយបង្គំព្រះនឹងបានត្រូវថ្វាយយ៉ាញ់បូជាត្រូវដុតកូនខ្លួនឯងទាំងរស់ក្នុងកាពីចែងថាជារៀងរាល់ឆ្នាំគេចាប់ដើមដុតមនុស្សទាំងរស់គេបខំមនុស្សឲ្យដើរចូលភ្លើងទាំងរស់ហើយអ្នកដែលដើរចូលភ្លើងទាំងរស់នោះភាគច្រើនជាក្មេងជាក្មេងអញ្ចឹងបានខ្ញុំចង់ប្រាប់អស់លោកបងប្អូនទាំងអស់គ្នាថាមេរៀនមួយនេះពិបាកអធិប្បាយបន្តិចប៉ុន្តែវាជាសេចក្តីពិតបើសិនជាអត់ព្រមចូលគេមានពាត់គេមានខ្សែតីដើម្បីវាយនិយាយមួយម៉ាត់ឲ្យខ្លីក្មេងនឹងគឺត្រូវតែស្លាប់មកនេះក៏ស្លាប់តនោះក៏ស្លាប់ដូច្នេះត្រូវបខំចិត្តដើរចូលភ្លើងទាំងរស់ទាំងក្តៅអត់អាចធ្វើឲ្យបានទាំងអស់ក្រៅពីយំហើយស្រែកហើយសង្កៀតថ្មិញពីព្រោះក្តៅខ្លាំងពេកពិបាកទ្រាំមែនទែនជាកន្លែងដែលវេទនាជាទីបំផុតព្រះអង្គថានគរនៅស្ថានរួមវាមានលក្ខណៈអញ្ចឹងក្នុងព្រះគម្ពីរបានចែងបញ្យល់យើងយ៉ាងច្បាស់ថែមទៀតថាជាកន្លែងដែលងងឹតសូន្យសង់ស្ថានរួមជាកន្លែងដែលងងឹតសូន្យសង់ប៉ុន្តែនៅឋានសួគ៌ជាកន្លែងដែលពោពេញទៅដោយរស្មីជាកន្លែងដែលស្ថិតនៅក្នុងប្រវត្តិមានរបស់ព្រះអង្គដែលពលឺដែលចេញមកពីព្រះអម្ចាស់ជាព្រះបិតារបស់អ្នករាល់គ្នានៅស្ថានរួមលងឹតសូន្យសង់ពេលយើងឃើញរូបភាពមួយចំនួនដែលនិយាយអំពីស្ថានរុខខ្ញុំសូមដាក់រូបភាពមួយនេះគឺជារូបភាពមួយដែលខ្ញុំអាចរកបានឃើញស្តៀងជាងគេបំផុតប៉ុន្តែអត់ដូចអ្វីដែលព្រះគម្ពីរពិពណ៌នេះពីព្រោះយើងថាតែភ្លើងវាភ្លឺតាមពិតក្នុងព្រះគម្ពីរបានចែងថាជាកន្លែងដែលងងឹតភ្លើងឆេះហើយកន្លែងងងឹតគឺកន្លែងហ្នឹងគឺងងឹតសូន្យសង់តែម្ដងអរលោកបងប្អូនដឹងទេកន្លែងដែលងងឹតមិនមែនជាកន្លែងដែលព្រះឌីហ្សាញសម្រាប់មនុស្សសូម្បីតែព្រះអង្គបង្កើតពិភពផែនដីទាំងមូលក៏ព្រះអង្គអត់ឲ្យផែនដីងងឹតសូន្យសង់ពាក្យថាងងឹតសូន្យសង់គឺមានន័យថាប្រសិនបើយើងចូលទៅកន្លែងហ្នឹងមួយយើងអត់អាចមើលឃើញអីទាំងអស់ស្អីក៏យើងមើលមិនឃើញដែរយើងដូចខ្វាក់អញ្ចឹងអត់អាចមើលអីឃើញទាំងអស់គឺងងឹតស្លុបតែម្ដងបើយើងចង់មានបទពិសោធន៍ភាពងងឹតសូន្យសង់មានលក្ខណៈយ៉ាងម៉េចចូលទៅក្នុងលាអាងភ្នំចូលទៅក្នុងលាអាងភ្នំពេលដែលយើងដើរចូលក្នុងលាអាងភ្នំបើយើងមានពិលមួយយើងចុចភ្លើងភ្លឺកន្លែងណាឃើញតែកន្លែងហ្នឹងឯងអាកន្លែងផ្សេងទៀតអត់ឃើញទេ
វាល្ងឹតមែនតើបើសិនបើយើងហ៊ានបិទភ្លើងពឹបយើងរាវបណ្ដោយក្នុងព្រះអង្គពីបានចែងថាឋានរុជាកន្លែងណែអញ្ចឹងពេលដែលព្រះអង្គបង្កើតផ្ទៃមេឃហើយផែនដីព្រះអង្គបានបង្កើតដុំពលឺ2មួយបំភ្លឺនៅពេលថ្ងៃមួយទៀតបំភ្លឺនៅពេលយប់យប់វាត្រូវងឹតមែនទេប៉ុន្តែព្រះអង្គដាក់ពលឺមួយផ្សេងទៀតគ្រាន់តែភ្លឺផ្លង់ផ្លង់ទោះបីនៅពេលយប់យើងដើរចេញទៅខាងក្រៅទោះបីជាអត់មានពលឺអីសោះគ្រាន់តែពលឺព្រះច័ន្ទក៏យើងដើរបានដែរយើងអត់ងងឹតសូនសុងទេតាន់ទៅខ្ញុំនិយាយទេដូច្នេះយើងអត់អាចប្រៀបធៀបយប់នៅលើផែនដីជាមួយនឹងភាពងងឹតនៅឋានរុកពីព្រោះយប់ឬក៏ភាពងងឹតនៅឋានរុកអត់មានពលឺណាជះមកលើវាទេជាកន្លែងដែលវេទនាជាកន្លែងដែលយំសោកជាកន្លែងដែលសង្កៀតថ្មិញជាកន្លែងដែលអត់មានទំនាក់ទំនងយើងអត់មានទំនាក់ទំនងមួយព្រះជាម្ចាស់យើងដាច់ឆ្ងាយពីប្រវត្តិមានរបស់ព្រះអង្គដាច់ឆ្ងាយពីរាធានុភាពរបស់ព្រះអង្គមានន័យថាអត់អាចស្រែកឲ្យព្រះអង្គជួយជាកន្លែងដែលយើងដាច់ទំនាក់ទំនងជាមួយគ្នាដែរវាមិនដែលមានមនុស្ស2នាក់គេបោះចូលក្នុងភ្លើងដែលកំពុងតែឆេះកំពុងតែខ្លាំងហើយកំពុងតែឆេះខ្លាំងហើយឆ្លៀតសួរគ្នាហេឆេះខ្លាំងប៉ុណ្ណាហើយក្តៅខ្លាំងប៉ុណ្ណាអាឯគ្នាដូចលលាកខ្លាំងដែរហេចុះហើយវិញមិនដែរហើយជួយប្រាប់គ្នាតិចមើលអត់ដែរមានទេអត់ដែរមានបើបោះចូលភ្លើង2នាក់ទាំង2នាក់ប្រកាច់ប្រកិននឹង2នាក់វេទនាទាំង2នាក់អត់អាចសួរគ្នាបានអត់អាចជួយគ្នាបានងងឹតសូនសងទាំងអស់កន្លែងណាក៏មើលមិនឃើញស្រែករកជំនួយក៏ស្រែកមិនបានទៀតនឹងគឺជាទិដ្ឋភាពពិតប្រាកដនៃស្ថានរុកមិនជាកន្លែងដែលអាចមានការសន្តានាមិនជាកន្លែងដែលអាចស្រែករកជំនួយប៉ុន្តែជាកន្លែងដែលវេទនាហើយភាពងងឹតព្រះអង្គអត់ដែល design ដាក់មកឲ្យក្នុងមនុស្សបើយើងមើលក្នុងព្រះគម្ពីរតែងតែនិយាយពីពលឺរហូតបងកាត់ពេលថ្ងៃមានពលឺពេលយប់ក៏នៅមានពលឺទៅដល់នគរឋានសួគ៌នៅមានពលឺក្នុងព្រះគម្ពីរបានចែងថានៅស្ថានរុកជាកន្លែងដែលគេរងទុក្ខទរណកម្មរាល់ពេលវេលាទាំងអស់មានន័យថាអត់មានពេលសម្រាកអរលោកបងប្អូនដឹងឯងរូបកាយយើងព្រះអង្គបង្កើតមកឲ្យយើងមានពេលសម្រាកព្រះអង្គប្រាប់យើងថាឲ្យយើងធ្វើការ6ថ្ងៃហើយយកមួយថ្ងៃឈប់សម្រាកព្រះអង្គបង្កើតរូបកាយមកដើម្បីឲ្យអាចសម្រាកបាននៅស្ថានរុកជាកន្លែងដែលអត់អាចមានកន្លែងសម្រាកអត់អាចក្តៅខ្លាំងទេថាអូយសុំទីមួយផ្លែតឡើងទៅកន្លែងមួយដើម្បីសងំដកខាមមួយផ្លែតហើយចាំចុះមកវិញដើម្បីរងតរងកម្មទៀតអត់មានជំរឹះទាំងអស់នឹងតរទៅសោះអត់មានជំរឹះនឹងប្រែតុយទៅវិញនៅនគរឋានសួគ៌ជាកន្លែងដែលមនុស្សនឹងសរសើរដំកើងព្រះអង្គជាមនុស្សដែលនឹងរស់នៅជាមួយព្រះអង្គអស់កលជានិច្ចអេមែនអានេះខ្ញុំជឿណាអត់មានចែងក្នុងព្រះគម្ពីរទេទៅដល់នគរឋានសួគ៌យើងនឹងអង្គុយនៅក្នុងរោងកុនមួយហើយចាប់ផ្ដើមមើលប្រវត្តិផែនដីសាជាថ្មីអំពីអ្វីខ្លះដែលបានកើតឡើងខ្ញុំនិយាយលេងទេខ្ញុំក៏គិតថានៅនោះមានពេលច្រើននឹងធ្វើអីខ្លះប៉ុន្តែខ្ញុំប្រកាសថាព្រះអង្គប្រកាសជាមានការវិភាគទុកឲ្យយើងធ្វើអីមែនយើងគ្រាន់ដើរតាមធួររបស់ទេវទូតរបស់ព្រះអង្គថាធួរទៅណាខ្ញុំនិយាយលេងឯងគុំគិតមែនតើណាខ្ញុំគិតថាស្អីក៏ដោយឲ្យខ្ញុំនិយាយចេញពីព្រះគម្ពីរអស់មិញហ្នឹងអត់មានព្រះគម្ពីរអត់មាននៅនគរឋានសួគ៌អត់មានធូរឯងខ្ញុំក៏សម័យខ្លួនឯងឯងណាអូខេខ្ញុំសល់រយៈពេល15នាទីខ្ញុំសូមក្រុមស្វាយគុំតាន់អាឡើងមកមួយផ្លែតបានណាខ្ញុំសូមបញ្ចប់ជាមួយនឹងស្ថានមនុស្សលោកមិញយើងនិយាយពីឋានសួគ៌បន្តិចហើយខ្ញុំនិយាយច្រើនពីស្ថាននរកប៉ុន្តែខ្ញុំចង់និយាយច្រើនគួរសមនិយាយអំពីស្ថានមនុស្សលោកពីព្រោះស្ថានមួយនេះជាស្ថានមួយដែលសំខាន់មែនទែនជាស្ថានមួយដែលកំណត់យើងថាយើងទៅទិសណា
ឬមួយក៏អ្នកដែលយើងស្គាល់គាត់ទៅទិសមួយណាហើយយើងត្រូវធ្វើការសម្រេចចិត្តយើងចង់ដាច់ពីគាត់ឬមួយយើងចង់ឃើញគាត់នៅនគរឋានសួគ៌ហើយគ្រប់គ្នាសូមមេត្តាគុំច្រឡំថាចេះគុំគិតថាខ្ញុំប្រាប់គាត់ដំណឹងល្អទុកឲ្យគាត់ទៅមុនទៅចាំឲ្យគាត់ស្វាគមន៍ខ្ញុំគុំគិតចឹងណាគុំគិតចឹងប៉ុន្តែនាំគ្នាទៅនគរដែលព្រះរៀបចំសម្រាប់យើងទាំងអស់គ្នាអីមែនមានប្រស្នាមួយទៀតដែលព្រះសុគ្រីស្ទព្រះអង្គបានបង្រៀនហើយប្រស្នានេះនិយាយពីអ្នកមានទៀតដែរដូច្នេះអស់លោកបងប្អូនដែលមានធូធាសូមមេត្តាគុំឲ្យអន់សុពន្ធចិត្តនៅក្នុងក្រុមជំនុំព្រឹកនេះគុំឲ្យច្រឡំថាខ្ញុំអធិប្បាយប្រឆាំងទាស់ជាមួយនឹងភាពចម្រុងចម្រើនអត់ទេព្រះអង្គជាព្រះដែលគាត់ប្រហារតីប្រទានពរឲ្យកូនរបស់ព្រះអង្គជាមនុស្សចម្រុងចម្រើនជាមនុស្សដែលមានបរិបូរណ៍មិនខ្ចីធនាគារមិនខ្ចីគេជាមនុស្សឲ្យគេខ្ចីវិញជាមនុស្សជាក្បាលមិនមែនជាកតុយអេមែនដូច្នេះខ្ញុំអត់ប្រកាសព្រះបន្ទូប្រឆាំងជាមួយនឹងភាពចម្រុងចម្រើននេះអត់ទេពីព្រោះព្រះអង្គជាព្រះដែលផ្ដល់ឲ្យយើងមានភាពចម្រុងចម្រើនមានបរិសម្នាក់គាត់និយាយថាអូឥឡូវពេលនេះជាពេលដែលគាត់រលួយបានច្រើនមែនទែនហើយគាត់និយាយមកកាន់ខ្លួនឯងថាខ្ញុំគ្មានកន្លែងដាក់ភោគផលរបស់ខ្ញុំទៀតទេតើខ្ញុំត្រូវធ្វើម៉េចនិយាយបានដល់ខ្លីខ្ញុំមានលុយច្រើនមែនទែនដល់រដ្ឋាភិបាលណាដាក់អត់ដឹងថាដាក់នៅណាខ្ញុំគិតថាខ្ញុំត្រូវតែធ្វើយ៉ាងនេះគឺរើជង្រុកទាំងប៉ុន្មានរបស់ខ្ញុំចោលហើយសង់ជង្រុកឲ្យធំធំជាងរួចខ្ញុំប្រមូលស្រូវព្រមទាំងភោគផលមកដាក់នៅក្នុងជង្រុកថ្មីបន្ទាប់មកខ្ញុំនិយាយមកកាន់ខ្លួនឯងថាអោខ្ញុំហើយមានសម្បត្តិយ៉ាងច្រើនបរិបូរណ៍បំរុងទុកចិញ្ចឹមជីវិតសម្រាប់ច្រើនឆ្នាំខ្ញុំត្រូវសម្រាកគិតតែពីស៊ីផឹកសបាយទៅគាត់ខំប្រឹងរគាត់ខំប្រមូលទ្រព្យប្រមូលលហូតដល់គ្មានធនាគារទុកគាត់ថាទុកឲ្យគាត់អ្នកបង្កើតធនាគារមួយថ្មីខ្លួនឯងគាត់នឹងបង្កើតកន្លែងមួយដាក់ខ្លួនឯងតែម្ដងពីព្រោះកន្លែងគេលែងហ៊ានទទួលទ្រព្យគាត់ទុកឲ្យគាត់អ្នកបង្កើតធនាគារមួយហើយដាក់ទ្រព្យរបស់គាត់នៅក្នុងនឹងទាំងអស់យកការចំណេញខ្លួនឯងហើយបន្ទាប់មកទៀតភោគផលនៅក្នុងនឹងវាយ៉ាងច្រើនជាទីបំផុតដេកស៊ីសបាយហើយគិតពីរឿងស៊ីផឹកទៅបានហើយអាឥឡូវអាចសម្រាកបានហើយខ្ញុំខំប្រឹងយូរហើយឥឡូវដល់ពេលដែលខ្ញុំត្រូវសបាយម្ដងព្រះអង្គមានព្រះបន្ទូលថាចេះប៉ុន្តែព្រះម្ចាស់មានព្រះបន្ទូលទៅកាន់សេដ្ឋីនោះថាណែមនុស្សឆោតល្ងង់អើយយប់នេះយើងនឹងផ្ដាច់ជីវិតអ្នកហើយដូច្នេះទ្រព្យសម្បត្តិដែលអ្នករកបានប្រមូលទុកសម្រាប់ខ្លួនអ្នកនឹងទៅជារបស់នរណាវិញក្នុងព្រះគម្ពីរបានចែងថាព្រះអង្គស្គាល់ចំនួនថ្ងៃដែលយើងរស់នៅព្រះអង្គស្គាល់ចំនួននាទីហើយនិងវិនាទីដែលយើងត្រូវចប់នៅលើផែនដីអ្នកមាននេះប្រឹងរកមែនទែនហើយសັບតដល់នាទីរបស់គាត់បាត់ហើយព្រះអង្គថាល្ងាចហ្នឹងអ្នកស្លាប់ហើយតើមានប្រយោជន៍អីទ្រព្យសម្បត្តិអ្នករកបានប៉ុន្មានខ្លាចជារបស់អ្នកណាវិញចាំមើលពីព្រោះនៅថ្ងៃណាមួយវានឹងរបូតរសាត់ចេញពីដៃរបស់អ្នកទៅអ្នកណាប្រមូលទ្រព្យសម្បត្តិទុកសម្រាប់ខ្លួនឯងអ្នកនោះគ្មានសម្បត្តិសួរនៅក្នុងខ្លួនប្រៀបបីដូចជាសទ្ធីនេះដែរពេលដែលព្រះអង្គបរៀនគេហើយពេលដែលព្រះអង្គបរៀនគេហើយព្រះអង្គចាប់ផ្ដើមបញ្យលពួកគេអ្នកណាក៏ដោយបើគិតដោយសទ្ធីនេះលទ្ធផលក៏ដោយសទ្ធីនេះដែរគ្រប់គ្នាអ្នកដែលមានតិចយកទៅស្ដាប់ចោះឬពាក្យនឹងហើយយកទៅពិចារណាចោះបន្តមកទៀតព្រះអង្គបែរទៅកាន់ពួកសិស្សរបស់ព្រះអង្គសិស្ស
សិស្សរបស់ព្រះអង្គធ្វើមុខចិញ្ចាមជ្រួញហើយថាហើព្រះអង្គនិយាយពីអីគេពួកសិស្សអត់យល់ព្រះអង្គបរិញ្ញាបត្រជាភាសាសម្រាប់គេហើយព្រះអង្គយកមកកាន់ពួកសិស្សហើហើយព្រះអង្គលេចមើលមុខដូចរឿងមុខចឹងព្រឹកនេះខ្ញុំនិយាយលេងឯងព្រះអង្គអត់មានព្រះបន្ទូលចឹងឯងនៅខទី22ព្រះអង្គបែរមកកាន់ពួកសិស្សពីព្រោះដោយសារពួកសិស្សហើណាដូច្នេះបានជាខ្ញុំសូមប្រាប់អ្នករាល់គ្នាថាកុំខ្វល់ខ្វាយអំពីម្ហូបអាហារសម្រាប់ចិញ្ចឹមជីវិតឬអំពីសម្លៀកបំពាក់សម្រាប់បិទបាំងកាយឡើយត្បិតជីវិតមានតម្លៃលើម្ហូបហើយរូបកាយមានតម្លៃលើសម្លៀកបំពាក់ទៅទៀតប្រស្នាមួយនេះមិនមែននិយាយអំពីមនុស្សដែលស្លាប់ទៅឋាននរកប៉ុន្តែប្រស្នាមួយនេះនិយាយអំពីអត្តភាពសម្រាប់មនុស្សដែលរស់នៅឋានមនុស្សប្រស្នាមួយនេះនិយាយអំពីអត្តភាពនៅក្នុងការជ្រើសរើសរបៀបដែលយើងរស់នៅលើផែនដីតើស្អីគេយើងដាក់អត្តភាពមុនក្នុងព្រះគម្ពីរបានចែងប្រាប់ថាកុំខ្វល់ដល់ពីរឿងម្ហូបពីព្រោះជីវិតសំខាន់ជាងម្ហូបយើងថាព្រះអង្គបើមិនឲ្យខ្ញុំហូបខ្ញុំប្រកាសជាស្លាប់បាត់បង់ជីវិតព្រះអង្គចង់មានព្រះបន្ទូលថាជីវិតរបស់អ្នកស្លាប់ទៅបើអត់មានសម្បត្តិសួរអ្នករកបានហើយចិញ្ចឹមរូបកាយរបស់អ្នកបានយ៉ាងទលុកទលុនអ្នកមានទ្រព្យច្រើនអ្នកមានស្អីក៏បរិភោគបានប៉ុន្តែពេលដែលអ្នកស្លាប់អ្នកទៅឋាននរកហើយទ្រព្យខ្លាយជារបស់អ្នកផ្សេងមានប្រយោជន៍អីកុំគិតតែពីរឿងខំប្រមូលទ្រព្យដើម្បីបំពេញភាពទលុកទលុនខ្លួនឯងអ្នកខ្លះថាលោកគ្រូខ្ញុំមិនខ្វល់ពីរឿងទលុកទលុនទេខ្ញុំខ្វល់ពីរឿងសអក៏បានដែរទៅនឹងទាំងអស់គ្នាកុំខ្វល់តែពីរឿងម្ហូបអាហារកុំខ្វល់គ្រាន់តែរឿងប៉ុណ្ណឹងប៉ុន្តែជីវិតមានតម្លៃថ្លៃជាងរបស់ទាំងអស់ហ្នឹងទៀតល្អដែលយើងគិតពីសុខភាពល្អដែលយើងចង់រស់នៅបានយូររក្សារូបកាយយើងឲ្យបានយូរហើយយើងត្រូវតែរក្សាថែរក្សារូបកាយយើងឲ្យបានយូរពីព្រោះព្រះអង្គជាអ្នកបង្កើតមកយើងត្រូវយកចិត្តទុកដាក់ហើយយើងត្រូវមើលថែរក្សាឲ្យរស់នៅបានយឺនយូរដើម្បីធ្វើនៅអ្វីដែលព្រះអង្គត្រាស់ហៅឲ្យយើងធ្វើអត់ខុសទេប៉ុន្តែអត្តភាពកន្លែងនេះដែលព្រះអង្គចង់បរិញ្ញពួកសិស្សគឺជីវិតវាសំខាន់ជាងគ្រាន់តែយើងថែរក្សារូបកាយបន្តមកទៀតព្រះអង្គបានបញ្យល់ពីអត្តភាពមួយទៀតដែលពីមុនខ្ញុំអត់ដែរយល់ប៉ុន្តែព្រះអង្គបានបញ្យល់ថាចេះថាកុំគិតតែពីរឿងសម្លៀកបំពាក់រូបកាយអ្នកសំខាន់ជាងសម្លៀកបំពាក់ព្រះអង្គអត្តភាពមួយទៀតព្រះអង្គថាកុំខ្វល់ពីរឿងរកខោអាវណាស្លៀកសមកុំខ្វល់រស្បែកជើងណាស្លៀកសមកុំខ្វល់រស្បែកក្រវ៉ាត់ណាស្លៀកសមកុំខ្វល់ពីរឿងថាយន្តជៀនឬខ្សែកប្រភេទណាពាក់ទៅសមបើរូបកាយអ្នកឈឺអ្នកពាក់ឲ្យអ្នកណាមើលចុះបើរូបកាយអ្នកទ្រុឌទ្រោមចង់ខោអាវ brand ក៏ពាក់ទៅវាអត់ចេញ brand ដែរវាចេញ pride វាអត់ឃើញអា brand របស់គេនឹងនៅតែណាទេប្រសិនបើរូបកាយអ្នកអត់ទាំងថែរក្សារូបកាយអ្នកផងហើយទៅខ្វល់រឿងសម្លៀកបំពាក់ទៅអីអស់លោកបងប្អូនឃើញកន្លែងហ្នឹងឯងកន្លែងនេះមិនមែនជាកន្លែងដែលព្រះសុគ្រីស្ទបរៀនប្រឆាំងទាស់ជាមួយនឹងភាពចម្រុងចម្រើនឬភាពមានបានអត់ទេព្រះអង្គបរៀនយើងអំពីអត្តភាពកុំខំប្រឹងរកតែម្ហូបអាហាររកលុយទិញម្ហូបអាហារចិញ្ចឹមជីវិតខ្លួនឯងប៉ុន្តែជីវិតបាត់បង់ពីលើផែនដីទៅនរកចាំបានទទួលការសង្គ្រោះកុំខ្វល់ពីរឿងតែមើលថែរក្សាសម្លៀកបំពាក់របស់របរទាំងអស់នោះកុំភ្លេចថែសារូបកាយអ្នកផងព្រោះបើរូបកាយអ្នកសុខភាពល្អចង់ពាក់អា brand នៅផ្សារទួលពូង brand នៅផ្សារបឹងកេងកងកៅ brand ច្រើននៅបឹងកេងកងទ
ោះបីជាពាក់ brand នៅបឹងកេងកងក៏ស្អាតដែរឲ្យតែរូបកាយអ្នកស្អាតបើលឺសុំក្រោកឈរតិចបានទេបាទបាទអរគុណច្រើនអរគុណច្រើនបាទបាទ brand មកទោះខ្លួនអាវបឹងកេងកងបីជើងបោះរត់បាទហើយបីជើងខ្លះមកពីសេញមួយម៉ាត់សិតតែ brand ហ្នឹងអស់បាទប៉ុន្តែបើរូបកាយស្អាតចង់ពាក់សម្លៀកបំពាក់ណាក៏ស្អាតដែរគុំខ្វល់ពីរឿងរើសម៉ូតខ្វល់ពីរឿងសុខភាពរូបកាយសិនព្រះអង្គមានព្រះបន្ទូលពីអត្ថភាពខ្ញុំចង់ឲ្យលោកបងប្អូនមើលតាមទៀតចូលសម្លឹងមើលក្អែកវាមិនដែរសាបព្រោះវាមិនដែរច្រត់កាត់គ្មានឃ្លាំងគ្មានជង្រុកសោះប៉ុន្តែព្រះជាម្ចាស់ចិញ្ចឹមបីបាច់ថែរក្សាវារីឯអ្នករាល់គ្នាវិញមានតម្លៃលើសបាក់សាបាក់សៃនោះថែមទៀតខ្ញុំសូមបង្ហាញរូបភាពក្អែកមួយអរលោកបងប្អូនឃើញក្អែកទេអ្នកខ្លះមើលថាក្អែកនៅណាលោកគ្រូអាកន្លែងខ្មៅម្ដុំហ្នឹងដាក់នៅក្បែរសេកវាលិចហ្មងលិចបាត់មិនលិចឡើងទេណាឬមួយក៏មិនលិចឆ្លោដែរលិចធ្លោដែរលិចបាត់ឆឹងហ្មងលិចបាត់ឆឹងហ្មងអស់លោកបងប្អូនដែលមានសម្បល់ដែលលិចអត់អីទេព្រះអង្គមើលថែសារទាំងអស់ក្អែកសម័យដើមក្អែកជាសត្វមួយដែលជនជាតិយូដាអត់បរិភពដូចឆ្កែដូចជ្រូកដូចសត្វជើង4មួយចំនួនទៀតជនជាតិយូដាអត់បរិភពក្អែកជាសត្វមួយនៅក្នុងចំណោមសត្វនោះជនជាតិយូដាអត់បរិភពឯងគេហូបគ្រួចប៉ុន្តែអត់ហូបក្អែកពីព្រោះក្អែកជាសត្វដែលមិនបរិសុទ្ធហើយខ្ញុំសូមឲ្យលោកបងប្អូនមើលពីព្រះគម្ពីរព្រះអង្គព្រះអង្គបរៀនជនជាតិយូដាព្រះអង្គបរៀនសិស្សរបស់ព្រះអង្គហើយព្រះអង្គលើកឧទាហរណ៍ក្អែកព្រះអង្គលើកឧទាហរណ៍ចំអាសត្វដែលគេមិនដែរគិតសោះព្រះអង្គលើកឧទាហរណ៍ចំសត្វដែលគេចាត់ទុកថាទៀបជាទីបំផុតអាហ្នឹងក៏ខិចហ្មងអាហ្នឹងអត់ល្អទេព្រះអង្គថាសូម្បីតែហ្នឹងណាវាមិនដែរសាបព្រោះផងវាមិនដែរធ្វើជំរុកផងព្រះបិតារបស់អ្នករាល់គ្នាយកចិត្តទុកដាក់ជាមួយអ្វីដែលអ្នករាល់គ្នាទាត់ចោលអ្វីដែលអ្នករត់នេះនិយាយថាខ្ពើមយកព្រះអង្គមើលថែរក្សាអានឹងព្រះអង្គរៀបចំប្រព័ន្ធព្រះអង្គរៀបចំប្រព័ន្ធដើម្បីឲ្យវាមានចំណីអាហារឲ្យវាអាចរស់នៅបានចុះទម្រាំអ្នករត់គ្នាទៀតចុះទម្រាំអ្នករត់គ្នាទៀតអ្នករត់គ្នាមានតម្លៃលើសបាក់សាបាក់សីទាំងនោះទៅទៀតតើព្រះអង្គរៀបចំប្រព័ន្ធយ៉ាងណាដើម្បីផ្គត់ផ្គង់អ្នករត់គ្នាអត្ថបទគម្ពីរនេះព្រះអង្គនិយាយអំពីអត្ថភាពដែលយើងត្រូវរស់នៅព្រះអង្គមិនមែនបរិញ្ញហាមជនជាតិយូដាមិនឲ្យប្រឹងរកស៊ីឲ្យមានបានឬស្លៀកសម្លៀកបំពាក់ល្អមិនកើតទេមែនទេព្រះអង្គគ្រាន់ប្រាប់ថាឲ្យចេះស្គាល់អត្ថភាពស្អីគេសំខាន់ស្អីគេបន្ទាប់គុំធ្វើប្រជាពេលដែលអ្នកធ្វើប្រជាអត់មានន័យខទី27ចូលគិតមើលផ្កាដែលដោះនៅតាមការដោះឡើងយ៉ាងណាវាមិនដែលនឿយហត់នឹងធ្វើការឬត្បាញអ្វីឡើយខ្ញុំសូមប្រាប់អ្នករាល់គ្នាថាសូមបីតែប្របាទសាឡូមោនការពីចំណងរបស់ស្ដេចដល់រងរឿងបំផុតក៏ស្ដេចគ្មានព្រះភូសាស្មើល្អស្មើនឹងផ្កាមួយតងនេះផងមនុស្សមានចំនួនតិចអើយបើព្រះជាម្ចាស់ផ្គត់គង់ផ្ដល់សម្រោះឲ្យផ្កាព្រះអង្គជាអ្នកផ្ដល់សម្រោះឲ្យផ្កាដែលដោះនៅតាមវាលថ្ងៃនេះហើយថ្ងៃស្អែកត្រូវគេដុតចោលយ៉ាងនឹងទៅហើយតើព្រះអង្គនឹងទំនុកបំរុងអ្នករាល់គ្នាលើសយ៉ាងនេះយ៉ាងណាទៅទៀតដូច្នេះ
ចូលអ្នករាល់គ្នាកុំគិតពីស្វែងរកអ្វីដែលបរិភពនោះឡើយនៅក្នុងខទី31ថាចូលស្វែងរកព្រះរាជរបស់ព្រះជាម្ចាស់ជាមុនសិនជាព្រះរាជស្វែងរកព្រះរាជរបស់ព្រះជាម្ចាស់វិញទើបព្រះអង្គប្រទានរបស់ទាំងនោះមកអ្នករាល់គ្នាថែមទៀតខ្ញុំសូមដាក់រូបការខ្ញុំដឹងថាអស់លោកបងប្អូនមួយចំនួនគ្រាន់តែឃើញរូបការនេះភ្លាមសម័យភ្លាមខ្លួនឯងជាពិសេសស្រីៗមែនផុសៗហ្នឹងណាសម័យខ្លួនឯងភ្លាមហ្មងខ្ញុំដឹងហ្មងខ្ញុំដឹងហ្មងណាមិនព្រះវិញ្ញាណដល់សត់ប្រាប់ខ្ញុំទេប៉ុន្តែខ្ញុំដឹងហ្មងច្រឹកស្រីៗគឺគ្រាន់តែឃើញហ្នឹងភ្លាមចូលទៅក្នុងកដាលហ្នឹងហើយគេធ្វើដៃចេះហើយគេឲ្យថតរូបថតឲ្យស្អាតណាថតឲ្យស្អាតថតហើយចូលមកមើលម្ដងទៀតមើលម្ដងទៀតថតមកប៉ុះទៀតហើយទៅនឹងទៀតណាកន្លះម៉ោងបានត្រូវមករូបគាត់ដោយសារភាពស្រស់ស្អាតនៃផ្កាក្នុងព្រះពីបានចែងថាព្រះអង្គជាអ្នកដែលលាយពណ៌វាព្រះអង្គជាអ្នកដែលផ្ដល់សម្រស់ដល់វាព្រះអង្គជាអ្នកដាក់ color code ដាក់ code color ដាក់ code ពណ៌ឲ្យពេលដែលផ្កានឹងវាដោះក្នុងដីវាចេញពណ៌យ៉ាងម៉េចវាប្រកាត់យ៉ាងម៉េចពេលដែលខ្មុំមកតោងលើវាឲ្យតោងជាមួយអាផ្សេងទៀតវាប្រកាត់ចូលគ្នាពណ៌វាត្រូវលាយយ៉ាងដូចម្ដេចព្រះអង្គផ្ដល់សម្រស់ដ៏ស្រស់ស្អាតជាទីបំផុតព្រះអង្គយកចិត្តទុកដាក់ដើម្បីផ្ដល់ពណ៌ដល់វាព្រះអង្គជាអ្នកដែលមិចពណ៌វាប៉ុន្តែវាល្អបានមួយថ្ងៃគត់រយទៅវិញឬគេដុតចោលព្រះអង្គថាទោះបីជាប៉ុណ្្នឹងក៏ព្រះអង្គផ្ដល់កិត្តិយសដល់វាដែរចុះទម្រាំអ្នករាល់គ្នាទៀតចុះទម្រាំអ្នករាល់គ្នាទៀតព្រះអង្គក៏ប្រហារតីឲ្យយើងយល់យ៉ាងច្បាស់ឲ្យយើងចេះដាក់អត្តភាពត្រឹមត្រូវក្នុងជីវិតរបស់យើងអត្តភាពដែលត្រឹមត្រូវក្នុងជីវិតរបស់យើងគឺសម្លឹងមើលព្រះរាជរបស់ព្រះជាម្ចាស់សម្លឹងមើលទៅកាន់ទិសដៅដែលព្រះអង្គនឹងយកយើងទៅបើយើងដាក់អត្តភាពនឹងត្រូវកុំបារម្ភអារឿងផ្សេងបើព្រះអង្គជាអ្នកមិចពណ៌ផ្កាបើព្រះអង្គជាអ្នកដែលរៀបចំប្រព័ន្ធដើម្បីឲ្យសត្វក្អែកមានចំណីបើព្រះអង្គជាអ្នកដែលរៀបចំប្រព័ន្ធនៅលើផែនដីទាំងអស់ឲ្យព្រះអង្គជាអ្នកបង្កើតមនុស្សលោកមកខ្វះអីខ្លាចអីគេមិនចាំបាច់ប្រមូលទុកសម្រាប់តែខ្លួនឯងប៉ុន្តែប្រើប្រាស់ទ្រព្យសម្បត្តិដែលយើងរកបានអញ្ចឹងបានខ្ញុំថាទូលសូមព្រះអង្គធ្វើម៉េចឲ្យបានចម្រុងចម្រើនអេមែនសូមប្រាប់គ្នាទៅវិញទៅមកថាគុំចង់បានក្រគុំចង់ក្រគុំចង់ក្រព្រះអង្គអត់ដែលបានបង្កើតយើងមកហើយយើងចង់ក្រយើងជ្រើសរើសក្រខ្លួនឯងព្រះអង្គអត់ដែលចង់ឲ្យយើងក្រអេមែនរកឲ្យបានចម្រុងចម្រើនហើយជួយដល់អ្នកដទៃផ្សេងទៀតប្រើប្រាស់ធនធានរបស់យើងប្រើប្រាស់ពេលវេលារបស់យើងនាំអ្នកដទៃទៅនគរឋានសួគ៌កុំបញ្ជូនគេទៅមុនប៉ុន្តែនឹងមានមនុស្សមួយចំនួននឹងទៅមុនយើងមែនយើងអត់ដឹងពីជីវិតរបស់គេនៅពេលណាតែទួលនីតិរបស់យើងក្នុងព្រះគម្ពីរបានចែងថាចូលប្រើប្រាស់ទ្រព្យសម្បត្តិរបស់យើងដែលមានស្មោះត្រង់នឹងកិច្ចការដ៏តូចដាក់ចូលក្នុងព្រះរាជរបស់ព្រះអង្គបំណងប្រហាតីព្រះអង្គគឺមនុស្សទទួលការសង្គ្រោះពីព្រោះថ្ងៃណាមួយទ្រព្យសម្បត្តិដែលយើងរកបាននឹងរសាត់ចេញពីមុខយើងទៅប៉ុន្តែពេលដែលយើងយកទ្រព្យសម្បត្តិទាំងអស់នោះយកធនធានទាំងអស់នោះដូរជាមួយនឹងជីវិតមនុស្សយកពេលវេលារបស់យើងចំណាយពេលប្រាប់គេអំពីដំណឹងល្អនៅថ្ងៃណាមួយពេលយើងទៅដល់នគរឋានសួគ៌គេនឹងបើកដៃថាហេ
ភាភាមានចាំខ្ញុំអត់ណាផោះមានចាំខ្ញុំអត់ភីមានចាំខ្ញុំអត់អេភឿនភឿនមកកន្លែងនេះដែរត្រឹមត្រូវម៉េចរឿងមួយដែលគូឲ្យក្រៀមក្រំនៅក្នុងហេប្រឺចំពុកទី9ខទី27មនុស្សលោកទាំងអស់ត្រូវស្លាប់តែមួយដងនងព្រះពីបានប្រាប់ថាយើងស្លាប់តែម្ដងគត់អត់អាចត្រឡប់មកវិញបានទេរួចត្រូវព្រះជាម្ចាស់វិនិច្ឆ័យទោសយ៉ាងណាព្រះគ្រីស្ទបានថ្វាយព្រះជន្មដល់ព្រះអង្គតែមួយដងធ្វើជាយ៉ាញ់បូជាដើម្បីដកបាបពីមនុស្សទាំងអស់យ៉ាងណាព្រះអង្គក៏នឹងយាងមកម្ដងទៀតតែលើកនេះគ្មានតាក់ទៀមនឹងអំពើបាបទេគឺព្រះអង្គយាងមកដើម្បីសង្គ្រោះអស់អ្នកដែលទន្ទឹងរង់ចាំព្រះអង្គមនុស្សស្លាប់តែម្ដងគត់ហើយនឹងត្រូវព្រះជាម្ចាស់វិនិច្ឆ័យទោសទៅនរកឬមួយទៅឋានសួគ៌ចុះបើមនុស្សអត់ទាន់ស្លាប់ព្រះអង្គមានព្រះបន្ទូលថាព្រះអង្គនឹងយាងមកវិញម្ដងទៀតហើយពេលដែលព្រះអង្គយាងមកព្រះអង្គយាងមកយកតអ្នកដែលព្រះអង្គសង្គ្រោះអ្នកដែលនៅខាងឆ្វេងទេវតារបស់ព្រះអង្គនឹងបោះទៅក្នុងភ្លើងដែលឆេះអស់កលជានិច្ចខ្ញុំសូមអរលោកបងប្អូនអស់គ្នាបានក្រោកឈរឡើងខ្ញុំចង់ឲ្យលោកបងប្អូនចាប់ដាំគិតអំពីអត្ថភាពនៅក្នុងជីវិតរបស់យើងពីព្រោះយើងនៅតែបន្តមានទំនាក់ទំនងយើងនៅតែបន្តចង់ឲ្យអ្នកដតីទៀតមានតំណាក់ម្ដងមួយយើងហើយយើងក៏ចង់បន្តមានតំណាក់ទំនងជាមួយនឹងអ្នកដតីព្រះអង្គជាព្រះបានបង្កើតយើងមកដើម្បីឲ្យយើងមានតំណាក់ទំនងព្រះអង្គបង្កើតយើងមកឲ្យយើងបានមានសេចក្តីសង្ឃឹមព្រះអង្គបង្កើតយើងមកដើម្បីឲ្យយើងអាចទទួលជំនួយពីព្រះអង្គព្រះអង្គបង្កើតយើងមកដើម្បីឲ្យយើងអាចទទួលរទ្ធានុភាពមកពីព្រះអង្គមនុស្សដែលអាចរស់នៅហើយអាចទទួលជំនួយហើយរទ្ធានុភាពពីព្រះអង្គបានគឺមានតែមនុស្សដែលកំពុងតែរស់នៅលើឋានមនុស្សនឹងឯងគឺមានតែមនុស្សដែលកំពុងតែនៅមានជីវិតនៅឡើយនៅមានឱកាសនៅមានឱកាសដើម្បីទទួលការសង្គ្រោះពីព្រះអង្គនៅមានឱកាសដើម្បីទទួលរទ្ធានុភាពពីព្រះអង្គនៅមានឱកាសដើម្បីទទួលការសង្គ្រោះប៉ុន្តែបើគេស្លាប់ហើយមិនបាច់អធិដ្ឋានឲ្យអ្នកស្លាប់នោះទៅនគរឋានសួគ៌ទេព្រោះលោកអាប់រ៉ាហាំបានប្រាប់យ៉ាងច្បាស់ថាកន្លែងដែលអ្នកទៅអត់អាចមកនេះបានទេបាញ់អធិដ្ឋានទៀតទេពេលស្លាប់ហើយចប់ហើយប៉ុន្តែអ្នកដែលនៅគេអាចទទួលការសង្គ្រោះបានតាមរយៈពាក្យប្រៀនបដៅរបស់ព្រះការីពាក្យប្រៀនបដៅពួកសិស្សរបស់ព្រះអង្គពាក្យប្រៀនបដៅរបស់ព្រះអង្គទុកនៅក្នុងព្រះគម្ពីរនេះទាំងអស់រ៉ូមជំពូក10ខ14ប៉ុន្តែឲ្យគេស្វែងឲ្យគេអង្វររកព្រះអង្គមិនដាច់កើតបើគេមិនជឿឲ្យគេទទួលការសង្គ្រោះមិនកើតឲ្យគេនិយាយមួយព្រះអង្គមិនកើតឲ្យគេសុំជំនួយពីព្រះអង្គមិនកើតបើគេអត់ជឿផងបើអ្នកដែលយើងស្រឡាញ់អត់ជឿផងបើអ្នកដែលយើងគោរពអត់ជឿព្រះអង្គផងឲ្យគេជឿលើព្រះអង្គមិនដាច់កើតបើគេមិនដែលឮព្រះអង្គមានព្រះបន្ទូលឲ្យគេជឿមិនកើតបើអត់ឮព្រះបន្ទូលផងជំនឿការឡើងចេញពីការលឺហើយការស្ដាប់លឺនោះគឺចេញពីព្រះអស់របស់ព្រះជាម្ចាស់គឺព្រះបន្ទូលរបស់ព្រះអង្គឲ្យគេលឺដេញកើតបើគ្មានអ្នកណាប្រកាសឲ្យអ្នកដែលយើងស្រឡាញ់ឲ្យអ្នកដែលយើងគោរពឲ្យអ្នកដែលយើងចង់បន្តមានទំនាក់ទំនងអស់កលជានិច្ចជាមួយនឹងគាត់
ឲ្យគេជឿព្រះអង្គមិនកើតបើអត់ដែរមានអ្នកប្រាប់គេពីដំណឹងល្អផងសូមដាក់ដៃនៅលើចិត្តខ្លួនឯងខ្ញុំសូមឲ្យលោកបងប្អូនចាប់ដើមគិតអំពីអ្នកដែលយើងគោរពអ្នកដែលយើងស្រឡាញ់អ្នកដែលយើងចង់មានទំនាក់ទំនងជាមួយគាត់អស់កលជានិច្ចព្រះជាម្ចាស់ព្រះអង្គបង្កើតយើងមកដើម្បីឲ្យយើងមានទំនាក់ទំនងជាមួយព្រះអង្គឲ្យយើងទទួលជំនួយពីព្រះអង្គឲ្យយើងរស់នៅក្នុងប្រវត្តិមានរបស់ព្រះអង្គហើយយើងទទួលពីព្រះអង្គអស់កលជានិច្ចសូមគិតពីពួកគាត់ដែលឡើងនេះឲ្យចាប់ដាំទូសុំព្រះអង្គទូសុំព្រះអង្គនៅភាពក្លាហានគុំទូសុំព្រះអង្គប្រាប់បញ្ជូនអ្នកដតីសុំអធិដ្ឋានបើគេនៅឆ្ងាយយើងអធិដ្ឋានសុំព្រះអង្គបញ្ជូនអ្នកដតីប៉ុន្តែបើគេនៅផ្ទះជាមួយគ្នាជាមួយនឹងយើងទូសុំព្រះអង្គនៅភាពក្លាហានឥឡូវនេះទូសុំព្រះអង្គនៅប្រាជ្ញាទូសុំព្រះអង្គនៅរៀបការរៀបចំស្ថានភាពដែលត្រឹមត្រូវដើម្បីនិយាយទៅកាន់អ្នកដែលយើងគោរពស្រឡាញ់ដើម្បីឲ្យគាត់បានមានឱកាសឮព្រះបន្ទូលរបស់ព្រះអង្គដើម្បីឲ្យគាត់ជឿនៅពេលដែលគាត់ឮព្រះបន្ទូលព្រះអង្គដើម្បីឲ្យគាត់ទៅកន្លែងដែលយើងនឹងត្រូវទៅជាកន្លែងដែលយើងរស់នៅក្នុងប្រវត្តិមានរបស់ព្រះជាម្ចាស់អស់កលជានិច្ចជាកន្លែងដែលយើងមានទំនាក់ទំនងជាមួយនឹងគាត់អស់កលជានិច្ច Hallelujah Hallelujah បេដានីទូបង្គំព្រះម្ចាស់គុណអរព្រះគុណទ្រង់ព្រះម្ចាស់ហើយសម្រាប់រាល់គ្រប់ទងទាំងទំនាក់ទំនងដែលយើងមានព្រះម្ចាស់សម្រាប់រាល់គ្រប់ទាំងមនុស្សដែលយើងស្គាល់រាល់គ្រប់ទាំងមិត្តភ័ក្តិដែលយើងរាប់អានសម្រាប់រាល់គ្រប់ទាំងសាច់ញាតិដែលយើងមានព្រះម្ចាស់បិតានេះទូបង្គំព្រះឲ្យគុណអធិដ្ឋានផងហើយសូមព្រះអង្គបានជួយដល់ដួងចិត្តរបស់យើងព្រះម្ចាស់ឲ្យយើងបានមានចិត្តក្លាហានដើម្បីប្រកាសដំណឹងល្អដើម្បីប្រាប់ពួកគាត់អំពីដំណឹងល្អព្រះម្ចាស់ហើយដើម្បីកុំឲ្យគាត់ទៅកន្លែងដែលព្រះអង្គបានរៀបចំដើម្បីកាត់ទោសមារសាតាំងព្រះនារីគាត់បានទៅនគរឋានសួគ៌ជាកន្លែងដែលព្រះអង្គរៀបចំសម្រាប់យើងទាំងអស់គ្នាវិញព្រះម្ចាស់គុណអរព្រះគុណទ្រង់ព្រះម្ចាស់គុណអធិដ្ឋាននៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនហាឡេលូយ៉ាហាឡេលូយ៉ាខ្ញុំចង់ផ្តល់ឱកាសសម្រាប់អស់លោកបងប្អូនដែលប្រហែលជាយើងអត់ដែលថ្វាយជីវិតរបស់យើងទៅកាន់ព្រះអង្គដល់ហើយហើយអស់លោកបងប្អូនបានឮមេរៀននេះថាប្រសិនបើយើងអត់ដែលថ្វាយជីវិតរបស់យើងទៅដល់ព្រះអង្គទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះពីព្រះអង្គបានស្លាប់ជួសអំពើបាបយើងរួចហើយដូច្នេះព្រះអង្គជាផ្លូវព្រះអង្គជាអ្នកដែលស្ដារយើងបើយើងអត់ដែលថ្វាយជីវិតរបស់យើងទៅដល់ព្រះអង្គហើយចង់ថ្វាយជីវិតរបស់យើងទៅដល់ព្រះអង្គនៅព្រឹកនេះដើម្បីទទួលការសង្គ្រោះសូមអញ្ជើញឡើងមកខាងមុខជាមួយមិត្តភក្តិរបស់យើងយើងមានក្រុមអ្នកដឹកនាំយើងនៅទីនេះចាំអធិដ្ឋានជាមួយអស់លោកបងប្អូនឬអស់លោកបងប្អូនទៅការអធិដ្ឋានផ្សេងទៀតគណៈពេលអស់លោកបងប្អូនមួយចំនួនប្រហែលជានៅធ្វើដំណើរទៅស្រុកឯនេះពីព្រោះថ្ងៃស្អែកនៅឈប់សម្រាកនៅឡើយហើយអធិដ្ឋានសម្រាប់ប្រពោរបស់ព្រះអង្គសម្រាប់ជីវិតរបស់យើងសូមអញ្ជើញឡើងមកខាងមុខយើងមានអ្នកដឹកនាំយើងនៅទីនេះនឹងអធិដ្ឋានជាមួយអស់លោកបងប្អូនបើអត់មានទេសូមព្រះអង្គប្រទានពរហើយនាំដំណឹងល្អទៅកាន់មិត្តភក្តិយើងហើយបងប្អូនរបស់យើង